ហើយអាត្មាក៏ខ្ញុំស្រីណាស្រីมันមានបុណ្យมันមានបារមីអីទេកុំគិតថាអាត្មាអ្នកមានបុណ្យមានបារមីអ្នកប្រកែអ្នកអីអត់ទេអាត្មាគ្រាន់តែជាអ្នកទេសនាប៉ុណ្ណោះជាធម្មកថាហ្នឹងហើយធម្មកថាញាតិញោមស្គាល់ពាក្យធម្មកថាទេធម្មនិងកថាហ្នឹងគឺអ្នកពោលធัวអ្នកនិយាយធัวហើយបើឲ្យស្រោចទឹកឲ្យសូត្រមន្តដោះគ្រោះចង្រៃអាត្មាមិនប្រកែទេចឹងញោមដែលមកនេះគឺបានន័យថាសត្វតែភាសាអង់គ្លេសគេថា fan ណាចឹងហ៎ញោមអ្នកធ្លាប់បានស្ដាប់ហើយតាមទូរស័ព្ទតាមទូរទស្សន៍តែក្រាន់អាត្មាមិនបានមកទៅតែបានមកលើកនេះណាញោមណាហើយសូមរាប់អានដោយសេចក្តីនឹករលឹកញោមញោមទាំងអស់គ្នារាប់អានអាត្មាភាពផងណងាយបងបានមកដល់ទើបតែមកដល់ណាញោមណាបើថ្ងៃណាដាច់បាយសុំបាយមកពេលផងប្រមទេឲ្យបាយមកពេលទេណងាយបងណងាយចាំមើលថ្ងៃណាមានឱកាសគិតមកដើរបិណ្ឌបាតផ្ទះញោមញោមនៅកម្ពុជាក្រោមនឹងម្ដងយកទៅចិញ្ចឹមកូនចៅអាត្មាបាទហ្នឹងបាទតាមពិតយើងបានជួបគ្នាជានិស្ស័យញោមនិស្ស័យបុណ្យណាការជួបគ្នាមាន2ញាតិញោមញាតិញោមអើយអើញាតិញោមការជួបគ្នាមាន2ជួបទី1ជួបដោយបុណ្យជួបទី2ជួបដោយរឿងបាទជួបដោយបុណ្យដូចយើងជួបគ្នាចាបើអត់មានបុណ្យយើងអត់ជួបគ្នាទេតើតើមានបុណ្យនៅវត្តពោធិវង្សត្រាស់នេះនឹងបានយើងបានជួបគ្នាមែនទេញោមញាតិញោមនឹងអានឹងបើយើងអត់មានបុណ្យថ្ងៃនេះយើងធ្វើម៉េចបានជួបគ្នាញោមបើអញ្ចឹងយើងជួបថ្ងៃនេះគឺយើងជួបដោយបុណ្យញាតិញោមត្រូវរីករាយសប្បាយចិត្តថាបើអត់មានបុណ្យអត់បានជួបទេអាត្មាបើអត់មានបុណ្យអត់ជួបញោមទេហើយមានបុណ្យណាស់ណាបុណ្យនឹងវត្តនឹងបើអត់បុណ្យទៅមិនបានជួបគ្នាមិនយ៉ាងហ្នឹងញោមតើហើយមួយទៀតជួបដោយរឿងជួបគ្នាដឹងទៅពីរឿងឆ្លោះគ្នាបញ្ហាស្អប់ខឹងគុំគួនអានឹងជួបដែរបើជួបរឿងមិនមែនជួបបានបុណ្យទេមែនទេញោមអត់ដែរស្គាល់គ្នាខ្លះគ្រាន់តែជួបគ្នាឆ្លោះគ្នាហ្មងជួបគ្នាឆ្លោះគ្នាហើយសួរតើដែរស្គាល់គ្នាថាអត់ដែរស្គាល់ទេ
ជួបគ្នាឆ្លោះគ្នាអត់ស្គាល់គ្នាតែឆ្លោះគ្នាបានអញ្ចឹងយើងឲ្យការជួបជុំនេះទៅជាការជួបជុំជួបដោយបុណ្យមែនទេញោមណែជួបដោយបុណ្យប្រាប់មកទីហើយបើអត់មានបុណ្យគឺអត់បានជួបគ្នាទេណាញោមណាអញ្ចឹងសូមឲ្យការជួបជុំគ្នាយើងទាំងអស់ញោមញោមជាពុទ្ធបរិស័ទទាំងអស់គ្នានឹងជួបហើយបំពេញបុណ្យរួមគ្នាណាញាតិញោមណាណែឲ្យបានមគ្គបានផលបានកុសលមានឧបនិស្ស័យដើរតាមស្នាមព្រះយុគលបាទរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូជាអង្គម្ចាស់នៃយើងណាញាតិញោមសូមអនុមោទនាបាទកម្មវិធីមានកាលកំណត់ស្មើនិយាយប៉ុណ្ណឹងចុះហ្នឹងហើយសូមអរព្រគុណសូមអរគុណសូមអនុមោទនារីកិរិយាអ្នកមាសកាថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិយអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់យថាទាំងពួងដោយបីចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយសូមនមស្ការចំពោះប្រជុំ3នៃបត្រាយរដ្ឋតោសេចក្តីគោរពជ្រះថ្លាសពសពកាលទំពួងសូមនមស្ការចំពោះពុទ្ធេរៈគ្រប់ព្រះអង្គដោយសេចក្តីគោរពកោតក្រែងចម្រើនពរពុទ្ធបរិស័ទញោមញាតប្រុសស្រីទាំងអស់នៅក្នុងមូលដ្ឋាននៃភូមិខ្លាក្រហឹមឃុំកំពង់ឈូកស្រុកកោះអណ្ដែតខេត្តតាកែវថ្ងៃនេះគឺអត់មានបុណ្យអីទេគឺនិមន្តលោកមកប្រគេនអីគេប្រគេនកនេះបាទហើយបងស្រីគាត់ដំបូងឡើយតែចង់មុនឆាន់ណ៎នេះតែឆាន់មិនតាន់ទេអាម៉ាមានភ្ញៀវនៅវត្តហើយថាម៉ោង3ម៉ោង3ដល់ផ្លូវកស៊ូស្មាននៅជាប់ណាឥឡូវទៅវិញនឹងរកផ្លូវឃើញអស់ក៏បត់បាត់ទៅបាត់មកទៅវិញបាទហ្នឹងហើយឥឡូវញាតិញោមចង់ស្ដាប់ធនបន្តិចហ្នឹងញោមហ៎ស្ដាប់បន្តិចហ្នឹងស្ដាប់បន្តិចឬស្ដាប់ច្រើនមកចប់ទេសនាគេមួយនៅខាងបល័យស្រុកព្រៃកបាស់ម៉ោង6ចាំទេទេមួយម៉ាត់ព្រោះ
មានញាតិញោមខ្លះក៏ធ្លាប់ថាលោកកដាងាយមុនបានទេតើបន់ធំធំណាញោមហើយថ្មធ្លាប់ប្រាប់ញាតិញោមថាឲ្យតើបានពី10នាក់ឡើងទៅថ្មទេហើយបាច់បន់ឯងលើជាង10ហើយលើ10ណែណែបាទពីដងអញ្ចឹងបានថាមិនចាំបាច់តើមានបុណ្យអីទេមុនលោកហើយតែញោមចង់មុនហើយឲ្យត្រូវរើគ្នាថាថ្ងៃណាដែលស្មាមកបានមកបានណាបាទខ្លាចតែញោមដាក់ថ្ងៃហើយអាស្មារវល់មិនអត់តែដល់ប្រាប់លោកថាព្រះអង្គតនេថ្ងៃណាអាត្មាថាតនេថ្ងៃនេះអានឹងដាក់បានមកឥឡូវជ្រុលជាបានជួបគ្នាហើយយើងធ្វើបន់រួមគ្នាទាំងអ្នកទេទាំងអ្នកស្ដាប់ណាញោមណាហ្នឹងហើយក្នុងព្រះពុទ្ធសាសនាយើងជាពិសេសនៅប្រទេសកម្ពុជាយើងមានសាសនាព្រះពុទ្ធនឹងជាសាសនាដែលពុទ្ធបរិស័ទកប់ទុកយ៉ាងជ្រៅនៅក្នុងកៅបេះដូងហ្នឹងมันអាចទាញវិញចេញឬក៏បងវាយដានអីឲ្យទៅណាផុតពីព្រះពុទ្ធសាសនាម្បានទេមែនទេញោមហើយជីដូនជីតារបស់យើងក៏ពីដើមឡើយក៏នៅតែអ្នកកាន់ពុទ្ធសាសនាហើយក៏នៅតែជាអ្នកជ្រះថ្លាជាមួយនឹងព្រះពុទ្ធសាសនានៅក្នុងព្រះពុទ្ធសាសនាមានសរណៈជាទីពឹង3ហៅថាពុទ្ធសរណៈធម្មសរណៈនិងសង្ឃសរណៈពុទ្ធសរណៈបានន័យថាយកព្រះពុទ្ធជាទីពឹងធម្មសរណៈបានន័យថាយកព្រះធម៌ជាទីពឹងសង្ឃសរណៈយកព្រះសង្ឃជាទីពឹងឥឡូវនេះព្រះពុទ្ធបានបរិនិព្វានកន្លងទៅបាន2567ឆ្នាំនេះហើយបានន័យថាព្រះអង្គយាងចោលយើងអស់រយៈកាលជាង2000ឆ្នាំហើយមកដល់ពេលនេះហ្នឹងញោមណាព្រះធម៌មិនតាន់ទៅណាទេហើយព្រះសង្ឃសរណៈក៏មិនតាន់ទៅណាដែរប៉ុន្តែព្រះពុទ្ធបានត្រាស់សម្ដែងទុកថាអ្នកបដិបត្តិធម៌តថាគតដោយគោរពស្ដាប់ធម៌តថាគតដោយគោរពរៀនធម៌តថាគតដោយគោរពអ្នកនោះឈ្មោះថាបានជួបតថាគតហើយធ្លាប់ឮទេញាតិញោមហ្នឹងហើយត្រង់ហ្នឹងហើយដែលព្រះពុទ្ធបរិនិព្វានក៏ពិតប៉ុន្តែព្រះអង្គផ្ដាំអញ្ចឹងស្ដាប់ធម៌ព្រះអង្គដោយគោរពបដិបត្តិធម៌របស់ព្រះអង្គដោយគោរពសិក្សាធម៌របស់ព្រះអង្គដោយគោរពឈ្មោះថាយើងបានជួបព្រះពុទ្ធហើយអញ្ចឹងត្រង់ហ្នឹងដែល
សរណៈទាំង3ហ្នឹងនៅដដែលគឺមិនបានបាត់បង់តណាទេគ្រាន់តែព្រះសម្មាសម្ពុទ្ធបរិនិព្វានចូលទៅកាន់ព្រះបរមនិព្វានប៉ុន្តែព្រះធម៌និងព្រះវិន័យគឺជាសាស្តារបស់យើងដែលព្រះអង្គបានសម្ដែងជាមួយនឹងវគ្គលិភិក្ខុដែលវគ្គលិនឹងឯងដែលជាអ្នកជ្រះថ្លានឹងព្រះវរកាយរបស់ព្រះដំមានពភៈជាអង្គម្ចាស់នៅផ្ទះខ្លួនឯងហ្នឹងពេលព្រះអង្គនិមន្តទៅបិណ្ឌចេះតែតាមមើលព្រះអង្គរូបស្អាតណាព្រះវរកាយព្រះអង្គស្អាតណាល្អណាគួរជាទីជ្រះថ្លាតម្រោមនឹងព្រះអង្គនិមន្តមកពីបិណ្ឌវិញចៃដន្យព្រះអង្គបាននិមន្តកាត់ផ្លូវហ្នឹងវគ្គលិអត់បានឃើញថ្ងៃខ្លះមកចាំព្រះអង្គនិមន្តបិណ្ឌបាតផ្លូវហ្នឹងព្រះសាស្តាព្រះអង្គយាងទៅផ្លូវផ្សេងអញ្ចឹងធ្វើឲ្យខកការតន្ទឹងរង់ចាំរបស់វគ្គលិភិក្ខុដែលជ្រះថ្លាចំពោះព្រះវរកាយរបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់ដូច្នេះហើយមានតែសុំឪពុកម្ដាយលះបង់ផ្ទះដើម្បីចូលទៅបួសនៅវត្តជាមួយព្រះអង្គទៅបានឃើញព្រះអង្គរាល់ថ្ងៃណ៎ហើយបានឃើញព្រះអង្គរាល់ថ្ងៃក៏បានសុំព្រះអង្គទៅបួសព្រះអង្គក៏បានអនុញ្ញាតសាងពភ្នោះឲ្យវគ្គលិភិក្ខុវគ្គលិភិក្ខុបួសហើយអត់រៀនធម៌ទេមើលតែព្រះរហូតយ៉ាងไงសម្លឹងតែព្រះរហូតមើលតែព្រះវរកាយរបស់ព្រះអង្គរហូតនិស័យមិនតាន់ដល់ព្រះអង្គមិនតាន់ស្ដីឲ្យនិស័យដល់បានព្រះស្ដីឲ្យអានឹងដូចតបៅយើងវាចេញបោសវាមិនតាន់ចេញខ្ទុះថាចិត្តនឹងធ្លាយមិនតាន់ជួសទេតែជួសវាអត់ងាយជាដល់វាចេញមុខហើយយើងជួសទៅឆាប់ហូរខ្ទុះអស់ជាមែនទេញោមធ្លាប់កើតតបៅដែរហ្នឹងហើយស្មាពីក្មេងក្បាលជង្គង់ក៏តបៅកែងដៃក៏តបៅក្បាលក៏តបៅហើយអាឃ្លៀនេះឃ្លៀខាងឆ្វេងនេះកើតបោកប្រប៉ុណ្ណានេះប៉ុណ្ណឹងអ្ហ៎ញោមនៅក្មេងដើរតែចេះតែញោមដើរចេះណែគេហៅបោកម្ទង់ហ្នឹងចាស់នៅប៉ុណ្ណឹងអ៊ំថ្មាគាត់ធ្វើផ្ទះក្បឿងអញ្ចឹងគាត់ទិញដៃអណៃមកញោមស្គាល់ដៃអណៃណាចេះសួរតើមិនដែរចាស់មិនស្គាល់គាត់ទិញដៃអណៃមកគាត់ដាក់នៅមុខផ្ទះឲ្យពីដើមចាស់គាត់ប្រើអាឈើឈូសនឹងគាត់ដាក់ឲ្យឈូសឈូសដល់ល្អលលីងលីងឲ្យអាកតិកយើងជារត់ទៅប្រយមកជាមួយបងចដូនមួយបងស្រីចដូនមួយឥឡូវងាប់អស់សោះមួយបងស្រីទៅងាប់មួយមុនមួយទៀតខ្សែ3ខ្សែ4គេនាំគ្នាងាប់អស់ហ្នឹងចដូនមួយរត់លេងមួយគ្នាទៅប្រយទៅមកប្រយទៅប្រយមកផ្លិតអាកតិចអាណាលហ្នឹង
ដួលបែកបោកខ្ទេចបែកខ្ទេចសត្វតខួនដែរណែអូយំលែងនិយាយម៉ែថ្មមិនមកលួងណាម៉ែថ្មមកវាយថែមលពឹសហ៎ហើយលពឹសដាក់អាពងតបៃមុខផ្ទះហ្នឹងបៃកុំបានដួលទៅក៏វាអត់ជាទេទៅដើរចងាងអញ្ចឹងណាយំណាអានេះមិនខ្ទុះវាចេញទេណាហ្នឹងដួលហ្មងដួលបៃតែហ្មងហ្នឹងហើយអញ្ចឹងបានជានៅរងឯងនៅកិបជិបតែហ្នឹងទៅបើមកឲ្យឃើញទេខ្ញុំចិត្តតែងាយញោមណាឃើញសាច់ទ្រូងថ្មទេណាញ៉ែញោមណាអញ្ចឹងក៏បោះមិនតាន់ចេញមុខព្រះអង្គមិនតាន់ជួសទេតើតើបោះចេញមុខទៅបានព្រះអង្គជួសនិស័យដល់ព្រះអង្គសួរវគ្គលីមនាលវគ្គលីស្រឡាញ់តថាគតណាវគ្គលីថាបបិទ្ធព្រះអង្គស្រឡាញ់នឹងហើយបានមកបួសនៅផ្ទះមើលមិនចាយទេតលតែមកបួសនៅវត្តបានឃើញព្រះអង្គចាយព្រះអង្គត្រាស់ថាមនាលវគ្គលីស្រឡាញ់តថាគតស្រឡាញ់ត្រង់ណាស្រឡាញ់ត្រង់ព្រះអង្គមានព្រះវរកាយល្អណាស់ព្រះអង្គមានអន្តរីសង្វរៈសង្រួមល្អណាស់ព្រះអង្គមានព្រះឆាវីវ័នល្អណាស់ហ្នឹងហើយការស្រឡាញ់របស់ខ្ញុំព្រះអង្គចំពោះព្រះអង្គព្រះដែលមានពភិព្រះអង្គត្រាស់ថាមនាលវគ្គលីអ្នកឯងមិនស្រឡាញ់តថាគតទេអ្នកមិនស្រឡាញ់ពិតប្រកបទេចាប់ពីថ្ងៃនេះតទៅឈប់បោះទៅទៅផ្ទះវិញទៅតថាគតមិនទទួលអ្នកដែលស្រឡាញ់បែបคล้ายๆអញ្ចឹងទេឃើញទេញោមហ្នឹងហើយអូកើតចិត្តអត់ចិត្តហ្នឹងហើយតូចចិត្តខំស្រឡាញ់ញាតិញោមខំស្រឡាញ់ដូចញោមស្រឡាញ់កូនញោមហើយកូនញោមស្ដីឲ្យអញ្ចឹងម៉ែឯងគ្មានស្រឡាញ់ខ្ញុំទេម៉ែឯងម៉ែឯងស្រឡាញ់កូនគេនោះម៉ែឯងមិនស្រឡាញ់ខ្ញុំទេហើយយើងខំបកើតផងខំអីផងឮថាអញ្ចឹងនេះរឿងអន់ចិត្តហ៎មែនទេញោមឬថាអាត្មាញោមអាត្មាកូនញោមដល់អាត្មានិយាយថាតែញោមនិយាយដាក់អាត្មាថាអញមិនស្រឡាញ់ទេអាកូនឯងនេះឯងស្រឡាញ់កូនគេនោះរឿងអន់ចិត្តមែនទេញោមអន់ចិត្តហ្នឹងអត់តណាទេចង់ទៅសម្លាប់ខ្លួនញោមទៅសម្លាប់ខ្លួនឡើងលើភ្នំខ្ពស់ហ្នឹងហើយសុខចិត្តលោតពីលើភ្នំមកឲ្យងាប់ហ្មងហ្នឹងហើយងាប់ទៅបានព្រះដ៏មានពភៈព្រះអង្គទ្រង់ប្រមាលមើលឧបនិស្ស័យរបស់វគ្គលីភិក្ខុហ្នឹងសំគួរដល់នៅការត្រាស់ដឹងនៅធម៌រៀបលោតហើយណាកុំអីងាប់បាត់ព្រះអង្គបាត់ពីព្រះគន្ធកុតមកបដិស្ថាននៅមុខវគ្គលិភិក្ខុតែព្រះអង្គត្រាស់ថាបើស្រឡាញ់តថាគតពិតប្រកបរៀនធម៌តថាគតទៅយកធម៌តថាគតមកបដិបត្តិទៅហើយបដិបត្តិធម៌តថាគតដោយគោរពទៅហ្នឹងហើយស្រឡាញ់តថាគតនោះត្រឹមតែមកមើលរូបកាយនេះមិនមែនស្រឡាញ់តថាគតពិតប្រកបទេឃើញទេញោម
ញាតិញោមហ្នឹងត្រង់ហ្នឹងតែអាត្មាចង់ទេសត្រង់ហ្នឹងអញ្ចឹងបានន័យថាព្រះពុទ្ធព្រះអង្គទ្រង់បរិនិព្វានទៅមិនឲ្យសំខាន់ទៅលើការមើលព្រះវរកាយរបស់ព្រះអង្គប៉ុណ្ណឹងកើតការជ្រះថ្លាទេក្នុងការជ្រះថ្លាមានច្រើនរូបប្រមាណៈគឺយករូបជាប្រមាណធ្វើឲ្យការជ្រះថ្លាមួយទៀតខុសសពប្រមាណៈយកសំឡេងខ្លះក៏លើសំឡេងព្រោះចង់ស្ដាប់ហ្នឹងហើយដូចសិនស៊ីសមុទ្រច្រៀងច្រៀងសំឡេងសិនស៊ីសមុទ្រព្រោះបានគេឲ្យអន្តរិកសំឡេងមាសអាមួយទៀតលូខប្រមាណៈហ្នឹងហើយយកអ្វីដែលនៅជាប់ខាងខ្លួនហ្នឹងជាឧបមាជាប្រមាណនៃការត្រាស់ដឹងការជ្រះថ្លាហ្នឹងវាអត់ន័យញាតិញោមទៅបានធម្មប្រមាណៈឲ្យយកធរយកធរជាការជ្រះថ្លាបានយូរជ្រះថ្លានឹងរូបអត់បានយូរមិនចឹងហ៎ញោមញាតិញោមឥឡូវដូចញោមជ្រះថ្លានឹងរូបខ្លួនឯងឥឡូវមើលរូបខ្លួនឯងជាទីជ្រះថ្លាយ៉ាងម៉េចទៅដល់វគ្គរូបមើលឡើងចង់កើតទេមែនទេញោមមែនហើយនឹងបើយើងយករូបជាការជ្រះថ្លាអត់បានយូរមិនបានយូរទេដូចរូបថ្មញោមណាតិចគាត់ទៅក្មេងជាងកណាញោមមើលមកថ្មថ្មក្មេងជាងញោមដល់ថ្មមើលទៅអូននោះក្មេងជាងថ្មហើយមិនយូរប្រហែលដល់វាត្រូវទេថ្មចាស់ជាងហ្នឹងដល់ថ្មចាស់ជាងហ្នឹងបន្តិចញោមស្លាប់អស់អញ្ចឹងបានន័យថាម៉េចយករូបជាឧបមាជាប្រមាណនៃការជ្រះថ្លាវាអត់បានយូរមែនទេញោមព្រោះវាតាំងនៅក្នុងអនិច្ចតាធរជ្រះថ្លាធ្វើម៉េចបានយូរអញ្ចឹងបានព្រះអង្គបង្រៀនបរិស័ទនឹងមិនឲ្យជ្រះថ្លាជាមួយបុគ្គលនឹងណាឲ្យជ្រះថ្លាជាមួយនឹងព្រះសង្ឃទាំងអស់ជ្រះថ្លាជាមួយបុគ្គលអត់បានយូរយល់ទេញោមជ្រះថ្លាជាមួយជួនកកដាអត់បានយូរតិចទៅជួនកកដាចាស់ជាងហ្នឹងទៅតិចទៅជួនកកដាសឹកបាត់ទៅអញ្ចឹងដល់អស់ពីម្នាក់ហ្នឹងញោមជ្រះថ្លាតែម្នាក់ហ្នឹងអស់ម្នាក់ហ្នឹងញោមអត់បានយូរមែនទេញោមអញ្ចឹងបានព្រះអង្គថាជ្រះថ្លាជាមួយនឹងព្រះសង្ឃត្រសាសនារបស់ព្រះអង្គបានយូរជ្រះថ្លាជាមួយបុគ្គលត្រសាសនាព្រះអង្គអត់បានយូរទេយល់ទេអញ្ចឹងទៅវត្តអីមិនបាច់ចាំជួបសិក្ខាទេជួបតែលោកធម្មតាទៅបានហើយណាណាញោមណាតែថាយួរមកស្រាក់ទៅយួរបាយមកស្រាក់ទៅវត្តបើអត់ជួបលោកគ្រូធំទេណាលោកគ្រូតូចក៏បានដែរណាញោមណាហ្នឹងទេតែអញ្ចឹងតែញយនោះបើញោមញោមនៅតែមិនអស់ចិត្តហ្នឹងបើមិនអស់ចិត្តដឹកអង្គពីម្ពិញមកពីបាវជីផាស្អាប់មកដល់សួរលោកនៅវត្តដឹកគុណលោកគ្រូកកដានៅអត់លោកទៅទេសនាគេបាត់ដឹកទៅវិញមិននៅ
ហ្នឹងអាហ្នឹងចឹងអាហ្នឹងអាហ្នឹងគិតមិនអាមិនថាអីទេបើចិត្តាជាការពេញចិត្តជ្រះថ្លារបស់ញោមបើគាត់ថាបើមានវត្ថុទានតៃទានអីប្រគេនទៅវត្តនឹងតែមួយនោះតែប្រគេនទៅលោកបានឆានតែទាំងអស់អង្គនឹងហ្នឹងមែនទេញោមហើយចាំជួបអាមាទៅចាំបាច់ប្រគេនអីក៏បានដល់តែជួបគ្នាទៅបានដែរបើចង់ថតរូបថតជាមួយគ្នាទៅញោមបន្តិចទៅថតបានដែរមិនចឹងហើយមិនបាច់ប្រគេនអីក៏ទៅបានដែរហើយតាមស្រុកស្រែចាការជនបទហ្នឹងទៅវត្តចង់ជួបសិក្ខាវត្តដែរតែអត់ជួបសិក្ខាមិនសូវសប្បាយចិត្តទេអាហ្នឹងដល់ថ្ងៃក្រោយមកសិក្ខានឹងឈួតយើងក៏ដែរក្លោចិត្តបាទអញ្ចឹងបានព្រះអង្គផ្ដាំថាឲ្យជ្រះថ្លាជាមួយព្រះសង្ឃបន្ទរសាសនារបស់តថាគតបានយូរយល់ទេញោមកុំជ្រះថ្លាជាមួយបុគ្គលជ្រះថ្លាជាមួយបុគ្គលអត់បានយូរទេហ្នឹងហើយយ៉ាងច្រើន10 20ឆ្នាំហ្នឹងនឿយណាយហើយមែនទេញោមណាតើដូចព្រះសម្មាសម្ពុទ្ធជាម្ចាស់គង់នៅបើនៅតែបរិស័ទជ្រះថ្លាតែជាមួយព្រះអង្គចិត្តដល់ពេលព្រះអង្គបរិនិព្វានបាត់ព្រះរូបកាយព្រះអង្គធ្វើម៉េចបានរាល់ថ្ងៃនេះនៅតែជ្រះថ្លាជាមួយពុទ្ធសាសនាអញ្ចឹងបានឲ្យញោមនឹងយល់ជារួមកុំយល់តែជាបុគ្គលណាញាតិញោមណាហ្នឹងជ្រះថ្លាជារួមទៅអត់ពីព្រះអង្គទៅនៅតែបូជាសាសនានឹងដដែលហ្នឹងហើយជ្រះថ្លាជាមួយប្រសង់ទៅអត់ជួនកកដាក៏នៅតែប្រាសាទនាងខ្មៅមកធ្វើបន់បានដូចតែគ្នាហ្នឹងអ្នកចាំបាច់អីតើជួនកាកដាមែនទេញោមហ្នឹងតើហ្នឹងពេលខ្លះទៅរត់កិច្ចខ្លះទៅកុំឲ្យជួបចាំមើលធ្វើបន់កើតអត់ចេះតែថាទេមិនដែលទៅរត់កិច្ចញាតញោមគាត់ថាដូចមកខ្លាកហឹមហ្នឹងអញ្ចឹងអ្នកមកវត្តឥឡូវហ្នឹងអត់ជួបហើយមិនអញ្ចឹងហ៎ញោមហ្នឹងធ្វើមិនជួបបើអត់នៅវត្តផងអត់ហើយទៅរត់កិច្ចឯណាជាថានោះដើរទីហ្នឹងណាហើយមួយទៀតលូខុសសប្បមន្ណយកសំលេងជាទីជ្រះថ្លាអត់បានយូរដែរសំលេងណាញោមសំលេងឥឡូវយើងនិយាយព្រោះដូចនិយាយព្រមហ្នឹងកាលនៅកមុំប្រហែលជាព្រោះបែបច្រៀងបានទៀតតាមមើលអត់ចេះច្រៀងណាចេះលខោនភាសាអីចេះអីទេចេះស្នែដូចជើងមេឃហ៎អរេចេះអូនជារៃមីហ៎ណែណែប៉ិនបើយើងនិយាយអាសំលេងយើងក៏នៅកមុំមកប្រៀបមើលសំលេងយើងឥឡូវនេះវាអត់ដូចមុនទេមែនទេញោមអញ្ចឹងបើសិននេះយើងជ្រះថ្លានឹងសំលេងប្រកាសជាមានការប្រែប្រួលហើយឃើញទេដូចអាត្មាពីក្មេងអាត្មាទេសនាសំលេងផ្សេងទៅជាង20សំលេងផ្សេងទៅដល់វះច្រមុះហើយសំលេងផ្សេងណាមែនទេញោមកាលពីមុនអាត្មាធ្វើច្រមុះហើយវះសាច់ច្រមុះហ្នឹងសំលេងអាត្មាផ្សេងទៅហ្នឹងមុនឆ្នាំ2016ចុះក្រមកគឺសំលេងអាត្មាហ្នឹងផ្សេងឥឡូវ2016ឡើងមកដល់រាល់ថ្ងៃហ្នឹងចឹងសំលេងផ្សេងអញ្ចឹងទៅហើយបើជ្រះថាសំលេងមុនលែងស្ដាប់សតឥឡូវនេះលែងស្ដាប់ហើយព្រោះមិនមែនសំលេងមុនឃើញណា
ចឹងមិនត្រូវយកការជ្រះថ្លាខុសសពមាណៈហ្នឹងគឺយកសំលេងជាការជ្រះថ្លាមុតមមទេអ្វីដែលមុតមមគឺធម្មបមាណៈយកធរជាប្រមាណយកធរជាការជ្រះថ្លាហើយតើកាលណាជ្រះថ្លាជាមួយធរហើយអត់ងាយទេអត់ងាយទៅណាទេមែនទេញោមអត់ងាយទៅណាទេខ្លាចតែមិនទាន់ជ្រះថ្លាតាខ្លាចតែនៅបហើបហើបថើបថើតាណែនៅបថើបថើឆាប់រត់ដែរតែតែសុបហើយអត់ងាយទេណាថាម៉េចក៏អត់ងាយដែរណាញោមហ្នឹងហើយដូចសប្តាហ៍ថ្ងៃហ្នឹងអញ្ចឹងណាជ្រះថ្លាជ្រះថ្លាជាមួយព្រះអង្គធុដងនៅកំពង់ឆ្នាំងបើតាមតែលោកតែម្ដងលោកមិនបានប្រាប់ថាស្អីប្រកែទេតាមថ្មស្ដាប់មើលតែដល់របរិស័ទលោកទេសនាចប់ឡើងកាច់ដើមទឹកដោះអស់ណាមែនទេញោមបើតាមតែលោកបកស្រាយវិញថាមិនបានថាដើមទឹកដោះនឹងប្រកែទេតែញាតញោមទៅកាច់ដើមទឹកដោះនឹងអស់ណាលោកជីកទូកនៅក្នុងទន្លេនាំគ្នាទៅដងទឹកទន្លេនឹងអស់មែនទេញោមហ្នឹងហើយហើយទឹកអត់បានដាំអត់បានអីនោះមិនរាកទេយកទៅវិសានោះមិនយ៉ាងហ៎ញាតញោមហើយព្រះអង្គលោកដូចជាមិនបានថាលោកប្រសិទ្ធីឲ្យប្រកែអីផងតាមស្ដាប់មើលទៅប៉ុន្តែណាស់តែយើងវាយល់ជ្រៅពេកយល់ជ្រៅជាងលោកប្រាប់ណាយល់ជ្រៅជាងលោកប្រាប់ណាណាអ្នកហត់ញោមអ្នកហត់តាមហ្នឹងមក7មិនបានចូលទៅសុបនៅក្នុងធម្មបមាណៈយកព្រះធម៌ហ្នឹងជាទីពឹងជាសារណៈរបស់យើងដល់អញ្ចឹងទៅឆាប់ហ្នឹងហើយឆាប់បើតាមតែលោកមិនបានតាំងខ្លួនលោកថាអ្នកប្រកែអីទេលោកប្រាប់អញ្ចឹងហើយប៉ុន្តែណាស់តែយើងអ្នកជួយប្រាប់តគ្នាផ្អើលហ្នឹងហើយដល់ផ្អើលទៅយើងនរណាអ្នកអស់លុយញោមហ្នឹងទៅសម្រានចាំឲ្យតែជួបធ្វើម៉េចឲ្យតែបានទឹកបន្តិចធ្វើម៉េចឲ្យតែបានបកផ្លិតមកត្រូវបន្តិចបើហើយដល់លោកលោកប្រហែលតែផ្លិតហ្នឹងក៏លោកមិនបានទៅប្រកាយអីដែរប៉ុន្តែយើងនេះអ្នកយល់យើងហ្នឹងតែគេប្រាប់ត្រង់យើងហ្នឹងចេះតែយល់វាចតែគេប្រាប់វាចយើងចេះតែយល់ត្រង់មែនទេញាតិយងតែគេប្រាប់ថាហ្នឹងมันប្រកែកសម័យខ្លួនគេថាมันប្រកែកប៉ុន្តែយើងនឹងយល់ថាហ្នឹងប្រកែកដល់គេថាហ្នឹងប្រកែកយើងនឹងមិនយល់ថាហ្នឹងប្រកែកទេមែនទេញោមឥឡូវបើទីថាបើថាលោកថាมันប្រកែកទេញោមថាអត់ទេលោកមានអ្នកនិយាយមួយនោះគាត់ប្រាប់ថាមិនថាអញ្ចឹងមិនមាត់អញ្ចឹងហ្នឹងហើយប្រកែកអើយមានអញ្ចឹងទៀតណាញាតិយងនៅសំទោសនេះថ្មនិយាយត្រង់ហើយប៉ុន្តែបើវីដេអូហ្នឹងញាតិញោមណាមើលគេជេរទៀតហើយប៉ុន្តែថ្មនិយាយត្រង់ហើយពេលខ្លះគេមិនប្រាប់ថាអាហ្នឹងវាប្រកែកតែយើងយល់យើងអ្នកយល់ថាអាហ្នឹងប្រកែកពេលខ្លះគេប្រាប់ថាអាហ្នឹងប្រកែកយើងអត់ជឿទេយល់ទេបាច់ទេដូចប្រពន្ធថាគ្មានអីប្រកែកជាង
ខ្លួនឯងយកខ្លួនឯងជាទីពឹងទេគ្មានអីបកាយជាតិនោះយើងមិនដែរជឿព្រះផងណាមែនទេយកយើងមិនជឿព្រះផងណាអូនោះតើភ័យអសន្នហើយចាប់ដើមហើយបាត់បង់អស់ពុទ្ធាងសរណង្គកិច្ឆាមិនឹងញោមប្រែថាម៉េចព្រះពុទ្ធជាទីពឹងអាហ្នឹងហើយណាដល់ពេលខ្ញុំប្រកករណាសូមដល់នៅព្រះពុទ្ធជាទីពឹងទីរលឹកធម្មំសរណង្គកិច្ឆាមិខ្ញុំប្រកករណាសូមដល់នៅព្រះធម៌ជាទីពឹងទីរលឹកនឹងយកបធរទេណាសង្ឃាំងសរណង្គកិច្ឆាមិខ្ញុំប្រកករណាសូមដល់នៅព្រះសង្ឃជាទីពឹងទីរលឹកកណទេសនាចប់ឡើងកាច់ដឹកទៅដោះអស់ណាណាយ៉ាងនេះអំណរណាងនេះនេះមិនមែនយើងនិយាយនេះថាអារម្មណ៍អាត្មានឹងច្នៃនេះណានិយាយគ្នាហើយអាត្មាអត់ច្នៃនេះតែអាត្មាស្ដាប់លោកនិយាយហើយបានអាត្មានិយាយណាលោកស្ដាប់លោកនិយាយលោកថាមិនប្រកែកអានងខ្លាចអានងពុលចេះចេះប៉ុន្តែយើងគេប្រាប់ត្រង់យើងអត់ជឿដល់តែគេប្រាប់វាយើងជឿមិនចឹងហ៎ញោមផ្លូវវិជ្ជាថាកំបោះបងអាផ្លូវត្រង់ថាម៉េចកំដៅអាផ្លូវវិជ្ជាកំបោះបងអាផ្លូវត្រង់អឺហ្នឹងអាវិជ្ជាក៏កំបោះបងអាត្រង់ក៏កំកុំអាទុកចិត្តពេកឃើញទេប៉ុន្តែយើងវាមិនចឹងអាវិជ្ជាឯងថាត្រង់អាគេថាត្រង់ឯងមកវិជ្ជាហ្នឹងចឹងហ៎អញ្ចឹងហើយបានបុរាណលោកថាអីថារិស័យអត់ថ្នាំងរកៀងវាមលឺដរណូចខែភ្លឺឯងទៅពេញបងងឹតឈឹងអាគេខែរណូចគេងឹតតែឯងមកភ្លឺដែរដល់ពេលគេពេញបោឯងងឹតតែឯងហ្នឹងចឹងណាចឹងបានធម្មប្រមាណៈហ្នឹងយកធរជាទីពឹងខ្ញុំមើលធរហ្នឹងនៅក្នុងខ្លួនយើងហ្នឹងយល់យល់និយាយដល់រធនៅណាចាស់ថាម៉េចរធរនៅកាយរបាយរនឆ្នាំងហើយធននឹងខ្លួនយើងហ្នឹងមិនចឹងបើយើងសាងភ័យហើយយើងទៅរកគេជួយបាត់ភ័យមកយើងអ្នកសាងភ័យហើយយើងទៅរនណាដើម្បីឲ្យការពារយើងអ្នកសាងសេចក្តីសុខសុខហើយនឹងទុកខ្លួនយើងអ្នកបង្កើតទេអត់មានណាបង្កើតឲ្យទេមែនទេញោមជំងឺខ្លួនឯងដែលបង្កើតដែរណាជំងឺហ្នឹងណាទឹកនោមផ្អែមអីហ្នឹងមានណាមកបង្កើតទេបើញោមមិនហូបខ្វះការពិចារណាហ្នឹងញោមឆាប់ទឹកនោមផ្អែមទៅណាមកជប់ឲ្យមែនទេញោមអាលៀកកាពះអាលៀកពោះវៀនហ្នឹងណាអ្នកមកធ្វើឲ្យបើញោមមិនព្រមគិតសុខភាពខ្លួនឯងហ្នឹងមិនចឹងហ៎ញោមណាឥឡូវមើលណាអ្នកជប់ឲ្យយើងហ្នឹងណាហ្នឹងយើងហ្នឹងតាតើហាទឹកនោមផ្អែមលឹះឈាមនរណាណាមកជប់ឲ្យគឺយើងណែយើងខ្លួនឯងហ្នឹងតាអញ្ចឹងខ្លួនយើងហ្នឹងបន្តតែញ៉ាំងសុកហើយទុកហ្នឹងគឺខ្លួនយើងអត់មានណាមកញ៉ាំងសុកញ៉ាំងទុកឲ្យយើងណាមែនទេញោម
ដឹងរឿងមួយវាមុតដបងហ្នឹងអាហ្នឹងហើយដែលថាខ្លួនយើងអ្នកសាងទុកតែតរោគេឲ្យជួយហ្នឹងឲ្យជួយផុតទុកខ្លួនយើងដុតផ្ទះឆេះទៅហៅគេជួយបលុតបើដឹងហៅគេមកជួយបលុតអញ្ចឹងមិនក៏ខំដុតទៅអីនៅស្ងៀមទៅសោះឆេះផ្ទះមែនទេញោមហើយដល់ពេលដុតផ្ទះខ្លួនឯងហៅគេជួយបលុតហើយដល់គេមកជួយបលុតអរគុណគេតោបានគេមកជួយកុំឲ្យផ្ទះឯងឆេះអស់ចុះបើសិនឲ្យញោមកុំដុតទៅបានឯឆេះមែនយ៉ាងណាញាតិចុះបើយើងពងកើតការភ័យហើយយើងកំសាងអភ័យនឹងទៅឧទាហរណ៍ណាឧទាហរណ៍ញោមនិយាយពីគេមិនពិតប្រកបគេមកប្តឹងញោមដោយសារអីដោយសារញោមបរិហាគេរឿងដែលគេមិនពិតប្រកបហើយញោមទៅពឹងណាគេហ្នឹងព្រោះញោមបានបរិហារឿងគេមិនពិតហើយហើយគេដឹងច្បាស់ថាញោមហើយហើយញោមទៅពឹងខាងនោះជួយអញផងអញនិយាយគេមិនល្អអញ្ចេះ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 សួរអ្នកណាដែលនិយាយថាញោមអ្នកនិយាយហើយញោមទៅពឹងអ្នកណាឲ្យជួយបាត់ភ័យហ្នឹងឯងញោមមែនទេញោមញោមនៅក្នុងវត្តដាក់វត្តដាក់ណាហៅថាវត្តដាក់គឺនៅជាមួយជាតិជារាភិតិនិងមរណៈហើយប្រពុតព្រះអង្គបាន5ថាផ្លូវដែលដើរឲ្យផុតជាតិផុតជារាផុតភិតិផុតមរណៈប្រពុតប្រាប់ថាផ្លូវហ្នឹងឯងមជ្ឈមបដិបទាផ្លូវហ្នឹងហើយដល់ញោមព្រមដើរផ្លូវហ្នឹងទៅសុំគេនោះឲ្យជួយធ្វើម៉េចយកអញដាក់នៅពៀនទៅហើយផងអញអត់ចង់ដើរផ្លូវនេះវែងណាចង់ដើរផ្លូវកាត់ដើរមិនខ្មិចបើពុទ្ធអ្នកប្រាប់ផ្លូវនេះហើយយើងពុទ្ធាំងសរណង្កឆាមិសុំដល់នៅពុទ្ធជាទីពឹងដល់ពេលពុទ្ធប្រាប់អត់ជឿពុទ្ធជឿផ្លូវនោះនឹងថាម៉េចអញ្ចឹងបានន័យថាយើងថាពុទ្ធាំងសរណង្កឆាមិហ្នឹងក៏ខ្លួនឯងអត់ជឿព្រះផងមែនទេញោមចាស់ចាស់គាត់និយាយស្រុកថ្មគាត់និយាយចេះគាត់ថាអឺធន់នំកាយទៅកាន់ប្រឡាយព្រះនិព្វាននេះខ្ញុំធ្លាប់លើដែរពាក្យនេះហ្នឹងហើយធរតែងទៅជួយជ្រោមជ្រែងយើងនំកាយទៅកាន់ប្រឡាយព្រះនិព្វានថ្មដំបងឆ្ងល់អាចារ្យវត្តថ្មគេថាប្រឡាយព្រះនិព្វាននៅស្រុកថ្មណាអីនិព្វានមានប្រឡាយនោះចេះឆ្ងល់ណាស់ញោមមិនបាននិព្វានមានប្រឡាយដល់អាចារ្យក៏ថាវិញហេតិគុណដល់ដឹងនិព្វានគេធ្វើប្រឡាយតែតាមប្រឡាយហ្នឹងដល់និព្វានគាត់ថាប្រឡាយអាត្មាថាឥឡូវមើលតាប្រឡាយហ្នឹងប្រឡាយមិនគាត់ថាប្រឡាយព្រះនិព្វានណាគឺមាន8ប្រឡាយស្ដាប់មើលទៅល្អរបស់គាត់មែនណាផ្លូវដែរដែរគាត់ថាតែបលាយហ្នឹងហើយអូហ្នឹងហើយផ្លូវដូចគ្នាមគ្គទាំងអង្គ8ដូចគ្នាមែនទេញោមឥឡូវព្រះអង្គប្រាប់ផ្លូវប៉ិនយើងព្រមដែរយើងថាដើរទៅផ្លូវនោះអាហ្នឹងគិតថាម៉េចយើងមិនជឿព្រះផងហ្នឹងមែនទេញោមអបាសកអបាសិកាមាន5ល្អចំណុចចុងក្រោយថាមិនត្រូវជឿមង្គលភ្នាក់បាលក្រៅសាសនាក្រៅសាសនាហ្នឹងមិនមែនក
្រៅទៅណាក្រៅពីពុទ្ធវចនៈព្រះអង្គប្រាប់អញ្ចឹងណាញោមអានឹងហៅក្រៅសាសនាគឺក្រៅពាក្យទូលមានព្រះអង្គអានឹងហៅក្រៅសាសនាដល់ព្រះអង្គប្រាប់អត់នាំគ្នាធ្វើតាមព្រះហើយថាឧបាសកល្អឧបាសិកាល្អល្អមិនបើជឿព្រះផងណាមែនទេញាតិញោមញាតិញោមនេះជាថាទៅញោមយល់ក៏យល់ទៅញោមយល់ក៏ដឹងថាមិនទេស្មាកូនចៅព្រះស្មាថាតាមពុទ្ធលោកប្រាប់មកចឹងដែរមែនទេញោមមែនហ្នឹងឥឡូវឧទាហរណ៍ឧទាហរណ៍ដែរណាមកឧទាហរណ៍ញោមពិសាបាយងាយងាយទេហងងាយញោមហូបបាយហើយញោមហូបឆ្អែតញោមចែករំលែកឆ្អែតទៅញោមមួយទៀតចែកមិនចែកឆ្អែតនឹងកើតអត់អត់កើតហ្នឹងហើយញោមដើរមុតបលាញោមឈឺញោមចែកឈឺទៅគេបានអត់អត់បានទៀតឃើញទេញោមញោមកាន់ភ្លើងអលៀកហើយញោមចែកនិយាយម្នាក់ទៀតថាជួយអលៀកអញផងបានអត់អត់អានឹងរឿងប៉ិតអញ្ចឹងអានឹងរឿងនោះវាប៉ិតអញ្ចឹងណាវាអត់មានប្រែប្រួលទេវាប៉ិតអញ្ចឹងមែនទេហ្នឹងញោមដល់ទៅពេលញោមម្នាក់ទៀតគាត់ឈឺហើយញោមអញអាណិតនាងឯងនាងអញសុំជួយឈឺខ្លះមកជួយមិនមែនទេញោមជួយមិនបានដល់ទៅពេលយើងមើលដើមហេតុនៃការឈឺរបស់គាត់អើវាមានមែនវាមានឆ្នាំខ្មែរវាមានស្អីស្អីហ្នឹងចេះតែផឹកទៅត្រូវមែនណ៎ណាញោមហ្នឹងហើយដាក់ទៅបាត់ពេលខ្លះទៅដាក់សរោមដាក់អីមានកម្លាំងទៅស្អែកឡើងទៅជួបលោកគ្រូបក់ផ្លិតទៅលោកបក់ទៅយើងមានកម្លាំងជាដល់ប៉ាន់ពីម្សិលអស់មកផ្លោកហើយនេះរៀងស្រឡះអានេះវាផ្សំនឹងដែរណាយល់ទេហ្នឹងរៀងស្រឡះវាអស់មកផ្លោកហើយហ្នឹងអញ្ចឹងដូចញោមនៅចិត្តវត្តទៅតែពេទ្យចូលរៃនឹងរាល់ថ្ងៃដល់ខែតបើកឆ្នាំដល់ខែបើកឆ្នាំដល់ពីម្សិលទៅបើកឆ្នាំបានហូបដល់គេបបួលទៅមានទឹកសុទ្ធមានផ្លិតបក់មានព្រេងកាឡាមានអីចឹងទៅដល់ទៅដល់ឡប់មកវិញគាត់ថាព្រះអង្គធូរមែនណាព្រះអង្គធូរកណាធូរមែនណាអានកូនគាត់កូនស្រីគាត់ក៏ថាអញ្ចឹងជឿទៅលោកគ្រូហើយធូរហើយព្រោះពីម្សិលមិញបើកឆ្នាំមកបានហូបហើយណាអានឹងវាផ្សំឆ្នាំផើយដល់ពេលយើងវាទៅវាស្លាស់យើងអត់ព្រមមកមើលឆ្នាំហ្នឹងយើងទៅស្លាស់នោះវិញដល់ស្លាស់នោះយើងថាមកពីនោះខ្លាំងដល់យូរចោលឆ្នាំនេះហើយសោះស្លាប់ខ្លួនវិញហ្នឹងមែនទេយល់ទេអូដល់ពេលនេះបើប្រកែហើយចោលឆ្នាំនេះកូនបដ ாய் ទៅនឹងកុំស្លាប់លោកនិយាយឲ្យពិចារណាទៅលោកប្រាប់ថាអីប៉កែនឹងស្ដាប់ទៅថាយើងអ្នកស្ដាប់យើងអ្នកប៉កែអញ្ចឹងណាញោមណាមើលឲ្យ
វិភាគទៅថ្លឹងថ្លែងហើយជាពិសេសកុំចោលកុំចោលការរកធរឲ្យនៅកាយណាខ្ញុំណាណារកធរឲ្យនៅកាយកាយយើងហ្នឹងគឺសេះសបុកធរហើយអ្នកខ្ញុំហ្នឹងហើយមើលវិចារណាពីចុងសក់ដល់ចុងជើងកេសាសក់លោមៀរោមដក្ខាក្រចកតន្តាថ្មិញតចោស្បែកម៉ាំងសាំងសាច់នេះហៅរូបសរសៃគិតមកទាំងអស់នឹងមករូបទាំងអស់នេះវាក្រាន់តែជាអនត្តាមិនមែនជារបស់យើងទេវាក្រាន់តែជាអនិច្ចតាវាអត់ទៀងទេកុំស្រឡាញ់ខ្លាំងពេកវាក្រាន់តែជាទុក្ខតាទេតិចទៀតហ្នឹងឈឺវេទនាគ្រប់តែគ្នារូបហ្នឹងកិច្ចវាបំផុតទេឲ្យពិចារណាអញ្ចឹងហើយនឹកឃើញថាអញគួរគប់បីនឹងពិចារណាដូច្នោះហើយរូតរះដើម្បីបំពេញបុណ្យកុសលនឹងផងព្រោះស្ថិតនៅក្នុងអនិច្ចតាមិនដឹងទៅវិញថ្ងៃណាទេឃើញទេញាតិញោមនឹងមិនត្រូវប្រកាន់ខ្លួនអីមមតមអីទេត្រូវដាក់មានះខ្លួនឯងចុះសាងល្អដាក់កុសលក្នុងខ្លួននឹងពេលដែលខ្លួនឯងធ្វើដំណើរទៅទៀតយើងមានឱកាសបានបន្តទៅជាតិមួយទៀតណាញាតិញោមណាហ្នឹងអាហ្នឹងអញ្ចឹងរកធររនឹងកាយកាយហ្នឹងជាសម្បុកនៃធរគ្មានតរណាក្រៅពីក្នុងកាយហ្នឹងទេបើនៅក្នុងអភិធម្មក្នុងខ្លួនហ្នឹងឯងវាសុទ្ធតែជាណាសុទ្ធតែជាអសុបទាំងអស់បាទណាញោមណាសុទ្ធតែអសុបឃើញស្អាតស្អាតចឹងទេបើថាអត់មានតបៅអីមួយមើលវាស្អុយណាញោមណាតែនេះញោមឃើញល្អល្អចឹងអាច្មោះក៏លិមោអាតិជាក៏លិមោអាថ្មិញអាក្នុងនេះស្ពីមកម្នាក់សឹងបើបើហ្នឹងអស់មែនទេញាតិញោមហ្នឹងហើយនេះថ្មក្រាន់តែបញ្ជាក់ថាជ្រះថ្លានឹងព្រះធម៌គឺស្ដាប់ព្រះធម៌រៀនព្រះធម៌ដូចយើងបានជួបព្រះសាស្តាហើយណាញាតិញោមណាពុទ្ធាំងសរណាំងកិច្ឆាមិមានពុទ្ធជាទីពឹងដោយសារស្ដាប់ពធរៀនពធបដិបត្តិពធមែនទេញាតិញោមអាសង្ឃាំងសរណាំងកិច្ឆាមិមានប្រសង់ជាសរណៈអញ្ចឹងប្រសង់សង់ក្នុងទីនេះមិនឲ្យជ្រះថ្លាតែមួយមួយទេឲ្យជ្រះថ្លាទាំងអស់ស្មើគ្នាយល់ទេញាតិញោមហ្នឹងហើយនេនក៏ដោយភិក្ខុក៏ដោយសិក្រិតក៏ដោយសោតស្ដាំក៏ដោយសោតឆ្វេងក៏ដោយភិក្ខុធម្មតាក៏ដោយជ្រះថ្លាជាមួយព្រះសង្ឃមិនពិបាកចិត្តជ្រះថ្លាជាមួយបុគ្គលពិបាកចិត្តអញ្ចឹងឯងញាតិញោមតែអញ្ចឹងជ្រះថ្លាមួយព្រះសង្ឃឲ្យតែឃើញព្រះសង្ឃរតនៈគឺជាទីជ្រះថ្លាមិនប្រកាន់អង្គណាវត្តណាគណៈធម្មយុត្តគណៈមហានិកាយឲ្យតែព្រះសង្ឃសិតតែជាទីជ្រះថ្លាទាំងអស់ណាញាតិញោមមិនជាប់ចំពាក់មិនរំកៀសចិត្តមិនកលក់ចិត្តព្រោះជាការជ្រះថ្លាមុតមមជាមួយនឹងព្រះសង្ឃរតនៈជាទីពឹងទីរលឹករបស់យើងអញ្ចឹងរឿងហ្នឹងតែប៉ុណ្ណឹងវាចប់ធូរចិត្តណាធូរហើយស្រឡះចិត្តអត់ប្របាក់ចិត្តអីទេញាតិញោមជាបានអាត្មាប្រាប់ញាតិញោមទាំងអស់តាមធម្មទេសនាអាត្មាថាបើបានជារាប់អានប្រសង់ហើយគួររាប់អានទៅដោយធម៌ម៉ែធម៌ឪធម៌បងធម៌ប្អូនធម៌ញោមឆ្លាប់និយាយចឹងដែរគឺសត្វធម៌នៅហ្នឹងញោមបងធម៌ម៉ែធម៌កូនធម៌
ចឹងត្រូវរាប់អានរាប់អានដោយធម៌ហ្នឹងណាញោមគឺដោយរាប់អានដោយគ្នាល្អមិនរាប់អានបងធម៌បងធម៌ផឹកអត់ស្គាល់ថ្ងៃត្នេផងណាអាហ្នឹងមិនបងធម៌ទេអាហ្នឹងបងផឹកមែនទេញោមហ្នឹងហើយជ្រះថ្លាមួយប្រសងបូនធរឬកូនធរជាប្រសងជ្រះថ្លាប៉ុន្តែមិនមែនជ្រះថ្លាដោយប្រសងបងធរឬបូនធរឬកូនធរហ្នឹងចេះតែលបងឲ្យកូនឆាប់សឹកទេមែនទេញោមជ្រះថ្លាមិនប្រកាន់ថាឲ្យញោមមិនឲ្យរាប់អានទេរាប់អានប៉ុន្តែពាក្យនោះសិទ្ធធរទាំងអស់ណាបងធរកូនធរម៉ែធរឪធរឃើញទេសិទ្ធប្រើធរប៉ុន្តែបងធរប្អូនធរម៉ែធរលេងតបៀសិទ្ធធរអាហ្នឹងមិនមែនរាប់អានធរទេមិនបងធរប្អូនធរទេគឺអាហ្នឹងបាបហើយមែនទេញោមអញ្ចឹងបើជ្រះថ្លាជាមួយព្រះសង្ឃរាប់អានក៏ដោយតែដោយសង្ឃរតនៈមិនប្រកាន់បុគ្គលណាមួយវត្តណាមួយលោកណាមួយចិត្តស្ងប់ជ្រះថ្លាមែនទេញោមអញ្ចឹងសូមឲ្យអំណាចនៃការជ្រះថ្លារបស់ញាតិញោមឲ្យទៅជាព្រះសង្ឃស្រ័យបនរបស់ពុទ្ធបរិស័ទគ្រប់ទិសទីណាញាតិញោមណាសូមអនុមោទនាប៉ុណ្ណឹងហើយចប់ហើយលេងចិត្ត1ម៉ោងទេតាបាទនឹងការសម្ដែងធម៌ប៉ុណ្ណឹងចុះចំថ្ងៃល្អផងណាចំថ្ងៃចេញសម្រស់ហើយណាណាបាទចេញសម្រស់ហើយហើយតែចាំងអញ្ចឹងតែមិនស្រួលយោមណាថាព្រះអង្គមានពលឺចេញកាយចេញពីក្បាលមកចាប់ផ្ដើមស្អែកឡើងយកទឹកសុទ្ធឲ្យអាត្មាជួយប្រសិទ្ធីឲ្យអញ្ចឹងប៉ុណ្្នឹងឯងយកការសម្ដែងធរខុសឆ្គងឲ្យសុំអភ័យទោសជូនពរជ័យញោមញាតិប្រុសស្រីបានសុខចម្រើនគ្រប់គ្នាសូមអនុមោទនាអយ៉ាងសង្ឃពេអ្នកសម្បត្តាធរទេសនាចប់ប៉ុណ្ណេះអេវ៉ាំងនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមថុរតនតយស្សៈខ្ញុំព្រះករុណាសូមនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតន៍មានព្រះពុទ្ធរតន៍ព្រះធម្មរតន៍និងព្រះសង្ឃរតន៍ដោយសេចក្តីគោរពជ្រះថ្លាដ៏ខ្ពង់ខ្ពស់បំផុតនៅក្នុងលោកសូមនមស្ការចំពោះបុគ្គលម្ចាស់ពុទ្ធេរៈគ្រប់ព្រះអង្គដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងខ្ពង់ខ្ពស់ពីខ្ញុំព្រះករុណារោគាជេវន្តរាយាចៈឧបាណាជេឧបត្តវាពុទ្ធាទិអានុភាវេណៈដោយអនុភាពនៃកិរិយាតੰបត់នមស្ការមានព្រះពុទ្ធរតនៈជាដើមប៉ុណ្ណេះក៏សូមការពារបញ្ជាបងនៅឧបទ្រព
ឧបវន្តរាយទាំងឡាយទាំងពួងដែលកើតមានក្នុងសន្តានទឹកបតីទឹកចិត្តបុគ្គលម្ចាស់អស់លោកពុទ្ធបរិស័ទទាំងអស់ចង្រៃឧបទ្រពទាំងឡាយទាំងពួងនោះសូមបវៈជះចេញឆ្ងាយចាប់តាំងពីពេលនេះតរៀងទៅឥតោបរំធម្មំទេសេសាមិតិតិយំពីការប្រពធ្វើបន្ទនមស្ការដល់សង្ខេបបែបខ្លីមកប៉ុណ្ណេះតម្រូវដល់រូបខ្ញុំព្រះករុណាអាត្មានឹងលើកយកព្រះធម៌ទេសនាដើម្បីសំដែងប្រគេនចែកជូនបុគ្គលម្ចាស់ពុទ្ធបរិស័ទអស់លោកទាំងអស់ដើម្បីនឹងស្ដាប់យកផលានិសង្ឃតាមនិស័យជ្រះថ្លារៀងរៀងខ្លួនថ្ងៃនេះថ្ងៃសៅរ៍8កើតខែមិញឆ្នាំថោះបញ្ញស័កពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី17ខែកុម្ភៈឆ្នាំ2024អិសរាធិបតីសម័យដើមបុណ្យមានលោកកែវណ្ណាលោកសៅសុផលអ្នកស្រីអឿនចំណានព្រមទាំងកូននិងចៅអ្នកស្រីសៅចន្ទានិងលោកហិនសម្បត្តិព្រមទាំងកូននិងចៅអ្នកស្រីសៅសងនិងលោកសួនវុទ្ធីសួងវុទ្ធីព្រមទាំងកូននិងចៅអ្នកស្រីសៅសារីសារីសារីនិងលោកសុនសុធាព្រមទាំងបុត្រលោកសៅសារឿនអ្នកស្រីអូនកងព្រមទាំងបុត្រអ្នកលោកសានណាតព្រមទាំងបុត្រអ្នកស្រីសានវណ្ណីនិងលោកគិនពិសីព្រមទាំងបុត្រលោកសានរិទ្ធីអ្នកស្រីប៊ុនស្រីវេតព្រមទាំងបុត្រលោកសានបូរិនអ្នកស្រីគីចន្ទីព្រមទាំងបុត្រលោកអ្នកទាំងអស់នេះបានមូលមតិគ្នាជាឯកច្ឆន្ទផ្ដើមប្រពៃពិធីប៊ុនពុទ្ធាពិស័យសមញ្ញាពិស័យឡើងសាលាឆ្លងចែកដីនឹងដាពិសដាដើម្បីឧទ្ទិសកុសលជូនដល់លោកយាយអុកសុកអ្នកម្ដាយសៅមុំប្អូនសានចន្ទធីព្រមទាំងញាតិការទាំង7សន្តានពិធីបុណ្យនេះប្រពធ្វើនៅគេហដ្ឋានរបស់លោកកែវណ្ណានៅភូមិតាតាតំឃុំជាងតងស្រុកត្រាំកក់ខេត្តតាកែវវេលាគ្រានេះខ្ញុំកណាអាត្មាទទួលភារៈជាបឋមកថា
ដើម្បីបានឱកាសទេសនាចែកប្រគេនជូនប្រគុណម្ចាស់ពុទ្ធបរិស័ទស្ដាប់ជាធម្មទានដោយថ្មនេះជាពេលដែលក្តៅគួរសមហើយបើចាំឲ្យល្ងាចបន្តិចវាវាមិនកើតព្រោះអាត្មាវាត្រូវជាប់ក្រែគេទៀតចឹងបានចែកចង់ជាមួយម្ចាស់បុណ្យថាម៉ោង2ញោមបានកើតចឹងវារៀងក្តៅគួរសមណាស់ញោមណាស់បើប៉ុន្តែអីទេញោមទ្រាំតិចទៅក្តៅក្តៅក្តៅចឹងស្រួលជាងត្រជាក់អាត្មាវាតឹងច្រមុះវាមិនសូវស្រួលច្រមុះស្ដាប់សំឡេងយូរដូចចង់ដូចខេមហ៎វាស្អកផងវាតឹងផងប៉ុន្តែយ៉ាងណាប្រហែលជាជក់ធរបន្តិចទៅវាធូរហើយមកទៅព្រោះឆ្នាំធូរច្រមុះផ្លែមីក្រូហ្នឹងហ៎ប៉ុននេះប៉ុនពុទ្ធាវិស័យផងសមញ្ញាពិសេសផងឡើងសាលាផងឆ្លងចែកដីផងពិសដាផងហើយណាចែកដីនោះញោមនៅក្រោយនេះតហើយរាជវត្តនេះសម្រាប់ពុទ្ធាពិសេសអញ្ចឹងឯងលោកចាពុទ្ធាពិសេសតែយើងអត់តន់ទេលោកទេសិនណាចាំពុទ្ធាពិស័យពេលក្រោយនៅស្រុកត្រាំកក់ខេត្តតកែវយើងតាំងពីបុរាណកាលមកមិនមែនទើបតែឥឡូវទេឲ្យតែបុណ្យអពិស័យគឺមានពុទ្ធាពិស័យនិងសមញ្ញាពិស័យតបើបើយើងនិយាយពីពាក្យថាអពិស័យនឹងមានពុទ្ធាពិស័យសមញ្ញាពិស័យចេតយញ្ញាពិស័យរិជាពិស័យកលពតតាពិស័យមាន5អញ្ចឹងហើយញោមគ្រប់5ហ្នឹងមិញញោមអើយញោមដឹងមិនទេបែពងល្ងួយផងថ្មហ្នឹងមិនដឹងហើយម្ចាស់បនចេះតែអូសមកអាត្មាមកដល់ម៉ោង1បន្តិចហ៎តើបើនៅផ្ទះយាយចោលចាមួយយាយចូលមកមានយាយមួយនៅផ្ទះនោះថាត្រូវបងប្អូនទៅម៉ោងរួចប៉ែតជាងហើយចឹងបាច់ទៅឲ្យលោកមកផ្ទះហើយទៅរកបន្ទប់ទឹកបាទចឹងមិញមាន5ណា5ណាមិញពុទ្ធាពិស័យ1សមញ្ញាពិស័យ2ចេតយញ្ញាពិស័យ3រិជាពិស័យ4កលពតាពិស័យ5ប៉ិនស្រុកយើងគេនិយមធ្វើតែ2ហ្នឹងឯងតើធ្វើប្រមាណក៏ធ្វើទៅពាក្យថាអពិស័យគឺជាពាក្យដែលប្រែថាស្រោចស្រពប
លើកដំកើងលើកស្ទួយតែលើកស្ទួយឧទាហរណ៍ដូចពាក្យថាពុទ្ធាពិស័យយើងលើកដំកើងឬក៏លើកស្ទួយព្រះពុទ្ធរូបដែលគេឆ្លាក់ចេញពីថ្មឆ្លាក់ចេញពីស៊ីម៉ង់ឆ្លាក់ចេញពីឈើយើងស្រោចស្រពលើកដំកើងឲ្យទៅជាព្រះពុទ្ធឃើញទេសំគួរដល់ការថ្វាយបង្គំអញ្ចឹងបានគេអបិស័យពុទ្ធដោយជំនឿស្រុកយើងគេថាព្រះមិនទាន់អបិស័យថ្វាយបង្គំទៅមិនសូវបានបុណ្យច្រើនដូចអបិស័យហើយញាតិញោមធ្លាប់ឮអញ្ចឹងដែរនឹងប៉ុន្តែអាត្មាមិនដែលទេអញ្ចឹងទេណានឹងប៉ុន្តែក៏ធ្លាប់ឮយើងចេះឮហើយឮតគ្នាអញ្ចឹងហើយដល់ព្រះមិនទាន់អបិស័យថាបុណ្យបារមីព្រះនឹងខ្សោយព្រះអបិស័យហើយថាបុណ្យបារមីព្រះនឹងខ្លាំងចឹងក៏ម្នាក់ម្នាក់មានព្រះជាប់ខ្សែកក៏ចេះតែយកមកដាក់ព្រះជាប់ខ្សែកមកអបិស័យព្រះពុទ្ធរូបយកមកអបិស័យប្របត់យកមកអបិស័យហើយដែលខ្លាំងតែម្ដងនោះព្រះជាប់កកនឹងហ្មងយកមកអបិស័យដើម្បីឲ្យព្រះនឹងមានបារមីជួយពេលខ្លះព្រះពិបាកជួយដែរណាពាក់នៅកកណាញោមឯងអង្គុយលេងបីឲ្យព្រះនៅមុខនឹងដែរឲ្យជួយអ្ហ្មេចពាក់ព្រះនៅកកបើអង្គុយលេងបីឯងតណៅបែបថាព្រះអង្គឯងជួយឲ្យលេងឈ្នះផងព្រះអង្គដូចពជាព្រះឲ្យជួយលេងឲ្យហើយឲ្យព្រះប្រកែអ្ហ្មេចពាក់ព្រះនៅកង្កនៅកកព្រះយើងអបិស័យហើយយត្តពៈហើយអង្គុយផាត់ឯងងើយមកកំប៉ុងព្រះនៅដល់ហ្នឹងហើយហើយយើងវិភាគមើលធ្វើបាបព្រះប៉ុណ្ណាទៅម្លឹងហើយឲ្យលោកមានបារមីជួយឯងហ្មេចបើឯងមិនជួយខ្លួនឯងផងបើលេងអស់មកកេះម្នាក់ឯងហើយព្រះជួយហ្មេចមិនវិញធៀតអស់ទៅហើយមែនទេញោមតាតំហើយជួយអ្ហ្មេចបើឯងជួយខ្លួនឯងទៅពឹងព្រះអ្ហ្មេចហ่าមួយទៀតព្រះអបិស័យហើយយកទៅដាក់នៅផ្ទះបានថ្វាយបង្គំបានបន់បើមិនតាន់អបិស័យមិនព្រមថ្វាយបង្គំវាអត់តាក់តងជាមួយនឹងអបិស័យមិនអបិស័យទេញោមការជ្រះថ្លារបស់យើងអាស្រ័យទៅលើផ្លូវចិត្តផ្គងអញ្ជលីរកព្រះសម្មាសម្ពុទ្ធនឹងគេហៅថាញោមនឹងអ្នកជ្រះថ្លាហើយមិនចាំបាច់មានព្រះពុទ្ធរូបនៅមុខយើងទេ
ហើយបើញោមមិនជ្រះថ្លាញោមមិនជួយខ្លួនឯងបានទេពាក់ព្រះនៅកកក៏ព្រះជួយបានដែរមែនមែនញោមញោមអើយនេះអត់សូវឆ្លើយដូចថ្ងៃមុនថ្ងៃអាត្មាមកទេខាងបងអង្គអាការនោះក៏ឆ្លើយប្រាវប្រាវទាំងបាក់ទាំងបាក់គ្រែក៏ប្រាវដែរហ្នឹងថ្ងៃមុនហ្នឹងតើអញ្ចឹងយើងវិភាគមើលបើជួយខ្លួនយើងមិនបានព្រះឯណាមកជួយយើងនឹងខុសអីដូចគេប្រឡងគេប្រឡងម្ដងម្ដងគេមហោលោកប្រឡងបាក់ដប់អីហ្នឹងតែលោកបងជួយស្រោចទឹកឲ្យកូនកណាប្រឡងជាប់ថ្មចេះតែស្រោចទៅនឹងទៅជួយឲ្យមិនបើឲ្យស្រោចបើ15000មិនចេះតែស្រោចទៅកលោះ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 ចយន្តោចយន្តោចយន្តោ78អ្នក15000ហើយយកទៅតែដល់ពេលស្រោចហើយចយន្តោហើយយើងប្រាប់ដែរខំប្រឹងតិចភ្នែកក៏លះដៃក៏លះហើយឲ្យចាំរូបមន្តជាប់ហើយប៉ិនបើសង្ឃឹមចយន្តោនេះមិនជាប់ទេបើមិនប្រឹងមែនទេញោមតែដូចចាំលោករៀនខ្ពស់មិនចាំលោកអត់ជាប់បាក់ដប់ទៀតបបដោយអានឹងអញ្ចឹងណាអញ្ចឹងខ្លួនយើងជួយខ្លួនយើងបានព្រះជួយយើងដោយញោមមានចំណេះដឹងអញ្ចឹងអ្នករៀនសូត្រអញ្ចឹងបើយើងបង់ថ្លៃសាលាហើយយើងមិនទៅរៀនវាធ្វើមិនចេះបងទៅមួយឆ្នាំ5អូយមួយឆ្នាំ1000បងទៅប៉ុន្តែមិនរៀនធ្វើមិនចេះហើយកុំថាសាលាមិនល្អគ្រូមិនល្អទៅរៀននៅសាលាប្រអិនទៀតក៏អត់ចេះដែរបើអត់រៀននោះឲ្យប្រអិនមកជួយបរៀនគិតម៉ោងឲ្យប្រអិនទៅក៏មិនដឹងថាត្រូវប្រអិនហ្នឹងមកបញ្ចូលដូចម្ដេចដែរឃើញទេញោមយល់យល់នឹងខ្លួនទីពឹងខ្លួនតាមក្បួនតម្រាឃើញទេខ្លួនទីពឹងខ្លួននោះយ៉ាងណាមិញពុទ្ធាពិស័យការអពិស័យលើកដំកើងនៅព្រះពុទ្ធជាស៊ីម៉ង់ជាអិតនឹងឲ្យទៅជាព្រះពុទ្ធតែម្ដងគឺតាល់តែយើងថ្វាយបង្គំកើតចេញពីចិត្តយើងជ្រះថ្លាតែបើមិនអញ្ចឹងទេថ្វាយបង្គំព្រះប៉ះស៊ីម៉ង់ថ្វាយបង្គំលោកសង្ឃប៉ះចៅតាជួនបើអលឹងអញ្ចឹងបើមិនជ្រះថ្លាកើតចេញពីចិត្តអញ្ចឹងទេគឺយើងជួបតែស៊ីម៉ង់ជួបឧត្តមថ្មថ្វាយបង្គំលោកជួបចៅលោកតានេះចៅលោកតានោះកូនយាយប៉ិនេះកូនយាយប៉ិនោះនឹងមានមកពីប្រអិនណាមកបួសមែនទេញោមតាល់តែលើកដំកើងគុណព្រះពុទ្ធជាម្ចាស់ហើយផ្គងចិត្តទៅរកព្រះសម្មាសម្ពុទ្ធដោយសេចក្តីជ្រះថ្លានាងម្នាក់ឈ្មោះជលសុផត្រាជាកូនស្រីរបស់អនាថបិណ្ឌក្រោយពេលដែលរៀបមង្គលជាមួយនឹងស្វាមីនៅឯដែនអុគ្គនគរនោះ
គិតពីសាវថៃដល់អក្យនគរ120យោជហើយបើគិតពីមួយយោជវាស្មើ16គីឡូហើយ120យោជទៅនៅឯស្រុកប្តីកាហើយស្រីស្រីនៅសម័យនោះជាពិសេសនៅស្រុកឥណ្ឌាហ្នឹងអញ្ចឹងមកដល់រាល់ថ្ងៃហ្នឹងក៏នៅតែអញ្ចឹងដែរស្រីស្រីតកាហើយទៅនៅខាងប្តីហើយមានតែខ្មែរយើងទេប្តីកាហើយមកនៅខាងប្រពន្ធតើអត់អីនៅតែនៅផ្ទះជួលពេញទាំងអស់បើនៅផ្ទះខាងប្រពន្ធបានអីធ្វើការការងារនៅពេញឯណោះតែសម័យនោះអញ្ចឹងការហើយទៅនៅខាងប្តីជលៈសុផត្រាគាត់ជាកូនស្រីអនាថបិណ្ឌជាមនុស្សដែលមានសិលផងមានគារវៈកិច្ចនិងមានព្រះសង្ឃរតនៈនិងព្រះធម្មរតនៈនិងព្រះពុទ្ធរតនៈជាសារណៈចិត្តផ្ទះគាត់មួយថ្ងៃមុនលោក2000អង្គនោះហ្នឹងគាត់ទៅមកឆាន់គាត់ទៅមកបំពេញទានអាណាថបិណ្ឌគាត់ជ្រះថ្លាណាញោមណាញោមអើយដែលឮឈ្មោះគាត់ដែរនឹងយាយក្រោយបែបមិនដែលឮមិនដែលអីគេទេមិនខ្ចីឆ្លើយសួរឲ្យសួរអញឆ្លើយជិលមកក្តៅយកងប់អនាថបិណ្ឌដល់ពេលគាត់រៀបការជាមួយកូនរបស់អុកៈសេដ្ឋីគាត់ផ្សំផ្គុំគ្នាទាំងអញ្ចឹងគាត់ទៅមង្គលការហើយទៅនៅខាងប្តីទៅនៅខាងប្តីញោមដឹងមិនទេប្តីមិនមែនកាន់ពុទ្ធសាសនាទេណាញោមឪក្មេកក៏អត់ម៉ែក្មេកក៏អត់មកពូជអត់ទាំងអស់គឺគេកាន់សាសនារបស់អាចែលមែនសាសនាពុទ្ធទេសាសនាអាចែលញោមស្គាល់អាចែលទេអត់ទៀតមិនស្រួលអត់ឮមាត់នោះបាទឃើញក្នុងទូរស័ព្ទហ្នឹងញោមណាធ្លាប់ទៅឥណ្ឌាជួបឯនៅពិរិណសីនៅមានអញ្ចឹងឯងនៅក្បែរទន្លេកុងគានោះនៅឈរធ្វើដៃអញ្ចឹងអត់ស្លៀកអេលីងអាត្មាទៅឥណ្ឌា2-3ដងហើយឲ្យតែនាំយាយទៅទន្លេកុងគាហ្នឹងទៅមើលអាគេដុតខ្មោចបដែតទឹកហ្នឹងយាយនៅទៅ selfie មកអាចែលហ៎ទីយាយអត់ដែលឃើញអាចែលថតដោយកូនមើលអំសួលទេហើយអត់ស្លៀកអេលីងទាំងអស់ធ្វើដៃអញ្ចឹងញោមអាចែលអញ្ចឹងព្រោះសម័យនោះសាសនាអាចែលនឹងពពុទ្ធលោកប្រឆាំងគ្នាណាញោមណាញោមដឹងប្រឆាំងរឿងអីទេបរិស័ទជ្រះថ្លាជាមួយពពុទ្ធជ្រះថ្លាអូជ្រះថ្លាណាអាចែលនឹងមិនសូវជ្រះថ្លាទេអញ្ចឹងលោកមានវិធាននៃការរបស់លោកថាពពុទ្ធសាសនាថាលះបង់អស់បន្តែនៅប្រើស្បង់ជាពលរមឯងទៅចិត្តកកនោះអញ្ចឹងយើងចង់ឲ្យគេជ្រះថ្លាខ្លាំងលះឲ្យខ្ទេចកុំស្លៀកអីឡាត្មងអស់អាលីងហ្មងណាញោមបិណ្ឌបាតក៏បិណ្ឌដូចគ្នាអង្គុយទេសនាទេសដូចគ្នាទេសអញ្ចឹងអង្គុយអញ្ចឹងប៉ិនអត់ស្លៀកអីទេដើរបិណ្ឌអញ្ចឹងដែរដូចយើងអញ្ចឹងបិណ្ឌអញ្ចឹងដែរតែអត់ស្លៀកអីទេ
នេះខឹងលោកពុទ្ធសាសនានោះរុំមកចិត្តកកអលិញគេថាលះអស់អាចាយលះអស់អស់មែនអស់លិញមកស្មាចៃដន់មកកើតនៅខ្មែរបើទៅកើតដំឌៀវឯទៅបោះអាចាយដែរអូវស្រួលតែមើលញាតញោមមើលលោកចិត្តកកគុណចាស់ក្រៅវត្តអញ្ចឹងគេហៅឃ្លុំគេទៅសាប់សាប់ទៅលោកដូចចង់ស្អាតជាងញោមញោមផងនេះនេះគុណស្អាតណាស់ញោមមើលអាស្មាសួរញោមដូចឆោតមើលតាំងពីញោមចេះស្ដាប់លោកកកដាទេមកដែលឃើញលោកកកដាដោះចពោទេអត់ដែលឃើញទេណាអើហើយមិនដែលឃើញទេអាកភូនជើងនឹងទៀតទេហើយបើចូលទៅវត្តអាត្មាប្រើមកចំហៀងចេះចំហៀងខាងនេះអត់ចេញទៀតអូស្អាតណាស់ល្អណាស់គឺថាបុរសដែលត្រឹមត្រូវគឺថាគេហៅតែបើស្រីគេហៅតែក្រិតនៅលើស្រីវិន័យថិតនៅលើលោកសង្ឃល្អណាស់ស្មាជាខុសស្នាទៅកែលោកប្រុសប្រុសណាគេចង់បួសល្អណាស់បើបួសលេង3 4ឆ្នាំអីចឹងទៅស្កលជាតិជប៉ុនហើយបើអញ្ចឹងបួសមួយឆ្នាំក៏បានហើយចង់សាកអូស្កលហ្មង20ឆ្នាំជាងដល់អាត្មាទៅស្រួលហើយបើអញ្ចឹងដល់ពេលនាងនឹងទៅនៅខាងប្តីញោមដឹងមិនទេកូនស្រីទៅដល់ដំបងសទ្ធិអុក្យនឹងគេថាអើឥឡូវបានកូនប្រសាមកពីសាវត្ថីរៀបពិធីមង្គលទទួលសមាជិកថ្មីគេនិមន្តអាចែលមក500អង្គកាន់អាចែលហ្នឹងញោម500អង្គគេធ្វើរោងគេរៀបចង្ហាន់ឲ្យអាចែលហ្នឹងដូចចង្ហាន់លោកចឹងណាញោមញោមដូចតែគ្នាហ្នឹងវាដូរតែអត់ស្លៀកពាក់ហ្នឹងតាតែពេលហ្នឹងដូចតែគ្នាទាំងអស់ហ្នឹងប៉ិនតែគេជំនឿខាងហ្នឹងនាងជលសផាត់ត្រៀតទៅពីផ្ទះទៅរហូតដល់ខាងប្តីបែកព្រះរតនត្រ័យបែកពុទ្ធបែកពធបែកប្រសង់អត់ដែលបានសំសិលមិនដែលបានស្ដាប់ប្រសង់ទេសនាអប់សុកណាមនុស្សធ្លាប់តែអញ្ចឹងអប់សុកណាដល់ទៅអាចែលមក500អង្គសទ្ធិនោះថាឲ្យអ្នកបំរើទៅហៅកូនប្រសាយើងមកមកថ្វាយបង្គំលោកម្ចាស់យើងមកដល់ផ្ទះនៅទៅប្រាប់នៅក្នុងបន្ទប់នេះឮថាថ្វាយបង្គំលោកម្ចាស់យើងអស្មើបានជួបលោកអបើធ្លាប់នៅសាវត្ថីជួបលោករាល់ថ្ងៃរៀបចំខ្លួនណាចេញមកថ្វាយបង្គំលោកម្ចាស់យើងហ្នឹងឮអញ្ចឹងចេញមកទៅមកស្រាប់តែចេញមកឃើញវាក់អើបដោយមនុស្សអត់គេខ្មាស់មនុស្សមិនចេះអៀនមិនចេះខ្មាស់បែបមិនចេះខ្ញុំមិនចេះថ្វាយមង្គមទេឡប់ចូលបន្ទប់វិញបាត់សេដ្ឋីអូក្យនេះគាត់ខឹងអូយខឹងញោមអើយអើញាតញោមខឹងណាកូនប្រសាមកបំបាក់មុខឲ្យក្មេងជុំមនុស្សមកកកហើយប្រសង់អាចែលមក1500ហើយស្រាប់មកថាឯងអត់គេខ្មាស់មកមនុស្សគ្មានគេខ្មាស់និយាយពីតាខឹងអូយខឹងញោមមកដឹងទេកាលហ្នឹងគាត់ខឹងណាតាហ្នឹងដាច់ក្បាលដាច់ទៅទុយទៅបានហៅនាងហ្នឹងមកឥឡូវបើនាងឯងមិននៅកើតទេទៅនៅផ្ទះនាងឯងវិញនៅមិនចោះគ្នាទេ
កូនប្រសាទៅមិននៅសោះមកឌីលឯងសិតតែមិនចេះខ្មាស់មិនចេះអៀនហើយចេះអញ្ចឹងចេះថ្វាយអង្គមដែរយើងជាទីគោរពសក្ការៈណាស់របស់លោកម្ចាស់យើងដេញចេញខ្ញុំតែអាណាថបិនក៏មានកដុំ2 8អ្នកគេហៅថាអ្នកដែលពីគ្រោះពិភាក្សាមុននឹងដេញកូនត្រូវជួបកដុំ2 8អ្នកនឹងសិនអត់តន់ដេញទៅកើតណាខ្ញុំអត់កើតទេកដុំ2តាទេទោសរបស់គាត់ដូចជាមិនដល់ឆ្នាក់ដេញទៅផងអើឥឡូវមិនបាច់ទៅទេប៉ិនតែនាងឯងអាពាក្យនាងឯងអាក្រក់ណាខ្ញុំយល់ពាក្យថានាងឯងអាក្រក់ទេយល់តែចឹងទេសុំទោសណានិយាយព្រមណាឧទាហរណ៍អាត្មាថានិយាយឯងគឺអាក្រក់ណានិយាយមែនទេបើថាលោកនិយាយឲ្យនិយាយទៅកុំឯងមែនទេខ្ញុំនេះលោកកកដាឯងអាហ្នឹងក៏យ៉ាប់ដែរណាអានេះបើយើងហៅយាយព្រំប៉ណ្ណឹងអត់សើហេយាយព្រំឯងបានទេហើយដល់នេះនាងឯងអូអើឥឡូវនាងឯងលួយហើយដេញនាងឯងមិនបានទេឥឡូវមើលនាងឯងតែជ្រះថ្លាលោកម្ចាស់នាងឯងហ្នឹងលោកម្ចាស់នាងឯងហ្នឹងមកអីឥឡូវហៅឲ្យបានមកស្អែកហ្នឹងមកដល់ហ្នឹងមកឲ្យបាន500ដែរណាមកដល់ហ្នឹងហើយបើមកដល់ហ្នឹងស្អែកមែនណាឈប់ជឿអាចារ្យឡើយជឿសមណៈនាងឯងម្ដងហើយតែមកមែនតែបើមកមិនបានមកមែននាងឯងរឿងហើយត្រូវត្រឡប់ទៅផ្ទះវិញឃើញទេញោមដាក់ចិត្តអញ្ចឹងហ្មងញោមឮភ្លេងការពីនោះមកកំសត់ខ្លួនអាប៉ុងទេមិនសូវអីអាយើងដកខ្យល់ឮពីនោះមកដូចកំសត់អូយកំសត់ញោមអើយនេះនាងឯងមិនដល់នាងឯងណាសុំទោសមិនហៅញោមនាងឯងទេណាអាត្មានិយាយតាមអុកៈសទ្ធិទេនាងឯងបើមិនហៅមិនបានទេនាងឯងរឿងហើយនាងនេះសន្យាអីទេឪពុកក្មេកខ្ញុំនឹងនិមន្តសមណៈខ្ញុំឲ្យមកដល់ស្អែកនេះ500អង្គហើយយើងវិភាគមើល120យោជចាញោមហើយមួយយោជ16គីឡូណាញោមហើយមានទូរស័ព្ទណាទេហើយផ្ញើសារតាមណាលឿនម្លេះស្អែកទៅដល់ណាញោមអញ្ចឹងនាងសង្ឃឹមទៅលើដៃជះរបស់ព្រះរតនត្រ័យហ្នឹងណាញោមបានផ្កាម្លិះមកយកផ្កាម្លិះយកទៅជន់លើប្រផុតនៃប្រាសាទហ្នឹងកាមលិះមកភោគហ្នឹងយកទៅអត់ដឹងថាព្រះគង់នៅឯណាទេណាដឹងថាទឹះហ្នឹងសាវថៃនៅទឹះហ្នឹងទូទីហោថាយើងនៅនេះអង្គសោមនៅនោះដឹងអង្គសោមនៅនោះហើយយើងមើលអង្គសោមមិនឃើញទេយើងនៅនេះមែនទេញោមឯនាងមើលព្រះមិនឃើញនាងមិនបានឃើញព្រះក្បែរហ្នឹងទេតែនាងសង្ឃឹមទៅលើការជ្រះថ្លារបស់នាងដែលបដិបត្តិតាំងពីតូចមកជាមួយឪពុកក្នុងពុទ្ធសាសនាឥឡូវនេះខ្ញុំបករណាត្រូវការនិមន្តព្រះសម្មាសម្ពុទ្ធជាម្ចាស់និងភិក្ខុសង្ឃ500អង្គវេលាស្អែកបើពិតថានឹងបានមែនសូមឲ្យផ្កាម្លិះភួងនេះអណ្ដែតតែសែតរហូតទៅដល់ព្រះសម្មាសម្ពុទ្ធ
បោះវើទៅស្អាប់បោះទៅអត់ធ្លាក់ញោមដែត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 ទៅទៅចូលវត្តចេតពុននោះព្រះសម្មាសម្ពុទ្ធពងទេសនាពងទេសអញ្ចឹងកាមលិះធ្វើជាផ្កាបូជាព្រះសម្មាសម្ពុទ្ធជាម្ចាស់ក្រណចប់ធម្មទេសនាអនាថបិណ្ឌឪនាងនោះនៅនឹងដែរចូលទៅនិមន្តព្រះបបិទ្ធព្រះអង្គស្អែកសុំនិមន្តព្រះអង្គទៅឆាន់ព្រះអង្គធម្មនាលោកសិទ្ធិតថាគតជាប់ទទួលគេហើយព្រះអង្គថាអញ្ចឹងហ៎ញោមទេព្រះអង្គខ្ញុំម្ចាស់ស្ដាប់ពធននោះនេះដូចមិនទាន់ឃើញនរណានិមន្តផងអើកូនស្រីរបស់លោកសិទ្ធិហ្នឹងនិមន្តតថាគតហើយហើយឃើញទេញោមញោមអើយអើញាតិញោមឥឡូវយើងវិលមកនិយាយរឿងយើងឥឡូវនេះវិញថានាងជលសផត្រៀមមានរូបពុទ្ធឬអត់ពេលដែលនាងអតិថានចំពោះពុទ្ធនឹងមានពុទ្ធឬអត់អត់មានទេគឺបានន័យថាដោយចិត្តជ្រះថ្លាចំពោះបរតនត្រ័យយល់ទេញោមអញ្ចឹងយើងថ្វាយបង្គំព្រះមិនចាំបាច់តមានព្រះក៏ថ្វាយបង្គំបានដែរជលសផត្រៀថ្វាយបង្គំព្រះមានព្រះនៅហ្នឹងឯណាអត់ផងមែនទេញោមអត់មានផងហើយកើតចិត្តជ្រះថ្លាកាលណាប៉ុណ្ណឹងអត់ធិដ្ឋានប៉ុណ្ណឹង120យោជមកដល់ភ្លាមញោមគិតមើលហើយថានេះញោមសាកស្អែកលេងហីមិនកាមលិះមកភួងមកឡើងលើដបោផ្ទះអោលោកកកដាហើយលោកកកដាមុនទីស្អែកព្រះអង្គទេក៏មិនទេឆាតក៏មិនឆាតទៅដល់វត្តក៏មិនខ្ចីទៅដែរលេងតាមជលសផត្រីម្ដងបោះវល់ទៅដឹងធ្លាក់ណាទេហើយអាត្មាក៏មិនដឹងតែនេះអារម្មណ៍ចិត្តរបស់គាត់ការជ្រះថ្លាចំពោះព្រះរតនត្រ័យយល់ទេញោមនឹងគេហៅការជ្រះថ្លាមិនបាច់មានព្រះនៅវិមុខក៏បានដែរកើតពីចិត្តជ្រះថ្លាហើយហ្នឹងបាទអាត្មាថាពុទ្ធាពិស័យលើកតម្កើងគុណពុទ្ធឲ្យទៅជាព្រះពុទ្ធគុណសំគួរនឹងជ្រះថ្លាគោរពបដិបត្តិព្រោះអីយើងបានរចនារូបទៅជារូបពុទ្ធស្រេចហើយថ្មភ្នំគល់ឈើដើរលើឥតក្រែងលុះដល់តតែងវិចិត្ររចនាឲ្យទៅជារូបព្រះពុទ្ធបដិមាមនុស្សក្នុងលោកាគោរពវានទាអញ្ចឹងបើទៅជារូបពុទ្ធបដិមាការគោរពបដិបត្តិរបស់ញោមជាមួយនឹងរូបពុទ្ធនឹងក៏បានជាមួយនឹងបេះដូងការជ្រះថ្លាចំពោះព្រះរតនត្រ័យហ្នឹងក៏បាននិយាយអំពីស្អែកឡើងញោមក្រោយការនិមន្តរបស់នាងហ្នឹងស្អែកឡើងពុទ្ធព្រះអង្គត្រាស់ភិក្ខុទាំងឡាយមានព្រះអនុរុទ្ធជាប្រធានចូលចាត់ចែងភិក្ខុសង្ឃ500អង្គទៅឆាន់នៅឯដែនអុគ្គនគរ120យោជន៍យប់នឹងប្រអិនអត់នៅសុខទេប្រអិនប្រាប់វិសកម្មទេវបុត្រឲ្យមកនិមិត្តផ្ទះកំពូល500ផ្ទះកំពូល500ហ្នឹងបើន័យថាក្នុងមួយផ្ទះហ្នឹងវាដូចស្នែងគីស័យស្នែងមួយអញ្ចឹងណានៅបានមួយអង្គមួយផ្ទះមួយអង្គមួយផ្ទះមួយអង្គមួយផ្ទះមួយអង្គ500ផ្ទះស្អែកឡើងភិក្ខុសង្ឃលោកទៅចូលក្នុងផ្ទះ500ហ្នឹងកាលណាចូលទៅបាត់មកសទូដល់នោះរបងញោមអីលឿនណាស់ណាញោមក
ក្នុងបឋមបទលោកថាដូចបាត់ដៃចឹងហើយលាវិញដល់មកយល់មកលឿនឃើញលឿនមកផ្លែតដល់មកដល់អក្យនគរនិយាយពីថាព្រះសម្មាសម្ពុទ្ធនិងភិក្ខុសង្ឃទៅអ្នកដែលមិនតន់ជ្រះថ្លាឃើញឥន្ទ្រីសង្វររបស់ព្រះនិងភិក្ខុសង្ឃគួរជាទីជ្រះថ្លាញោមច្រើនណាក៏ក្រឹកក្រែងចុះអុកសេដ្ឋីគិតម៉េចបើនាងឯងហៅមិនមកស្អែកនឹងនាងឯងរឿងគ្នាហើយស្អាប់ថ្ងៃហ្នឹងព្រះទៅដល់មែនញោមអុកសេដ្ឋីឃើញព្រះសម្មាសម្ពុទ្ធមិនបាច់គ្រាន់តែទេឬក៏និយាយស្អីទេអត់ទេគ្រាន់តែឃើញការស្លៀកពាក់ដល់ស្អាតមែនគួរជាទីជ្រះថ្លាអារម្មណ៍ហ្នឹងវាលែងដកជាប់ជាមួយនឹងអាចែលទៅណាញោមហើយមើលវិខុសង្ឃវគួរជាទីជ្រះថ្លាចឹងមែននិមន្តចូលផ្ទះទៅប្រគេនផាត់ប្រគេនអីទៅព្រះអង្គទេសនាទៅក្រោយមកក៏សុំប្រគល់កាយថ្វាយខ្លួនចំពោះព្រះរតនត្រ័យមានពុទ្ធពធប្រសង្ឃជាទីពឹងចឹងអក្យសិទ្ធិចាប់ពីពេលហ្នឹងមកគឺជ្រះថ្លាពុទ្ធសាសនាអ្នកនៅនគរហ្នឹងទាំងអស់ជ្រះថ្លាជាមួយព្រះពុទ្ធសាសនាឃើញទេញោមញោមបើយើងគិត5500ទៅត្រង់ភ្លឹងទោះបីមិនជ្រះថ្លាក៏យើងឆ្ងល់ដែរមែនទេញោមប្រាសាទនាងខ្មៅតែ300ជាងឯងតាំងថ្ងៃណាដាច់បាយបាត់អ្នកមួយដើរសំងយ៉ងតាមផ្លូវជាលេខ2យ៉ាមើលមកហើយបើញោមដាក់ក៏គង់គេស្ទះឡានលេងដែរមែនទេញោមតើហើយបើចេញទៅត្រង់ភ្លឹងចឹងហើយបាត់ម្នាក់មួយបាត់ម្នាក់មួយរឿងអីមិនបានខ្លះមែនទេញោមចាំមើលឲ្យតាំងថ្ងៃណាអត់បាយអាត្មានាំមុខហើយហើយមិនដែលមិនដាក់អត់ណាក៏ដាក់2-3នាក់ដែរមែនទេញោមពេលក្រុមមនុស្សមិនជ្រះថ្លាប៉ុន្តែឃើញចឹងមិននៅអត់សុខអូដាក់បាតទៅដាក់មីដាក់អីខ្លះចឹងអត់បើលើមិនតាន់ទេចាំមើលតិចទៀតអត់តាន់ខ្វះទេញោមអីទេនៅតុបតុលបានទៅរួចចឹងអាត្មាត្រឡប់មកវិញនិយាយរឿងដែលថ្វាយបង្គំព្រះតាល់តែមានព្រះអភិសេកបានបានប៉ុនមិនពិតដូច្នោះទេណាញោមណាកើតចេញពីចិត្តជ្រះថ្លារបស់យើងបើយើងមិនជ្រះថ្លាយើងមិនធ្វើល្អព្រះក៏ជួយយើងអត់បានដែរណាញោមណាពិតមែនទេញោមញោមពិតមែនទេឥឡូវឧទាហរណ៍មានខ្នងបាទយើងខ្នងដល់ចូលខ្មែរយើងគេអាសាយើងខ្នងណាចង់ធ្វើធំតលមានខ្នងតលកូនគេអ្នកធូធាបានខ្នងឥឡូវវាខ្នងមានហើយប៉ុន្តែយើងអត់រៀនសោះនេះឥឡូវតែខ្នងហ្នឹងធ្វើការខាងកណនៃហេរញ្ញវត្ថុឧទាហរណ៍ចិត្តដល់ពេលយើងនេះមិនរៀនកណនៃហេរញ្ញវត្ថុឲ្យខ្នងយកទៅធ្វើម៉េចឥឡូវបើមានខ្នងបើយើងមិនព្រមចេះនេះខ្នងយកធ្វើម៉េចមែនទេញោមបើមានអាហ្នឹងតើយើងរៀនអាហ្នឹងបើយើងមិនរៀនអាហ្នឹងខ្នងក៏ជួយមិនបានដែរយ៉ាងណាមិញអំពើល្អបើយើងមិនប្រឹងធ្វើខ្លួនឯងទេមកចាំយកពីព្រះទេមិនបានទេញោមដូចសប្តាហ៍ថ្ងៃហ្នឹងអញ្ចឹងដែលយើងមិនយល់យើងទៅថ្វាយអង្គមព្រះអញ្ចឹងទៅសុំពីព្រះបាត់ជើងមុខព្រះទៅសុំពីព្រះប
្រះអង្គសូមឲ្យកូនចៅបានសំណុកសុខសប្បាយព្រះអង្គសុខសប្បាយហើយព្រះអត់មានតបយើងលីងថ្វាយគុំព្រះអង្គឲ្យសូមសំណុកសុខសប្បាយព្រះអង្គឲ្យកូនចៅរស់ស៊ីមានបានហើយព្រះមានបានទៅជួយរកញោមណាចៃបើញោមមិនរកទៅមិនព្រះទៅជួយដែរហើយយើងទៅសុំពីព្រះមិនព្រះព្រះអង្គប្រាប់ឯងថាខ្លួនទីពឹងខ្លួនណណាហូបណណាឆ្អែតណណាកាន់ភ្លើងអានឹងអលៀកមិនចឹងហើយញោមហើយអត់អត់យល់ពីដឹងមកសុំព្រះពីមុនមិនចឹងឯងពីមុនខ្លាំងយ៉ាងដឹងទៀតនៅលំអាត្មាអីតបាត់គោក៏មកប្តឹងព្រះដែរព្រះអង្គអើយបាត់គោហើយព្រះអង្គឲ្យតែឃើញជែកមួយស្និតលុយ500បែបបែបគេប្រងមកជួលព្រះឲ្យរកគោឲ្យគេហើយព្រះស៊ីឈ្នួលថោកមិនព្រះ500ជែកមួយស្និតហើយបាត់គោខ្ញុំគិតមើលបាត់ខ្សែកជ្រុះនៅឯណាមកប្តឹងព្រះព្រះអង្គអាចមិនជួយរកខ្សែកឃើញវិញមកព្រះអង្គឲ្យតែឃើញកូនចៅយកមកថ្វាយជែកស្និតលុយ500ពេលខ្លះយើងដើរទៅឃើញវិញព្រះបកែប្រោយអូព្រះជួយរកមែនជែកស្និតលុយ500ហេមានបានណាបាទលោកបាត់ហ្នឹងដែរណាអញ្ចឹងក៏បានដែរមកមកជាបន់ហើយខ្ញុំបាត់ប្តីក៏មកបន់ព្រះមកបានសួរបានមកវិញយ៉ាងម៉េចមកសុំយ៉ាងម៉េចមិនអាចសុំបានទេយកលេញញោមសុំមិនបានទេបើមិនធ្វើគឺសុំមិនបានទេខ្មែរមានពាក្យមួយនិយាយថាចេះពីរៀនណាមានពីរកមិនមែនចេះពីរៀនមានពីអង្គុយបន់ទេចេះពីរៀនមានពីរកហើយបើមិនប្រឹងរៀនធ្វើម៉េចចេះបើមិនប្រឹងរកធ្វើម៉េចមានមែនញោមអញ្ចឹងគ្មានអ្វីដែលបានមកឯងទេពុទ្ធសាសនាលោកសំដែងមកអញ្ចឹងណាញោមណាហ្នឹងហើយតែគ្រាន់តែប្រាប់ដូចឧទាហរណ៍ថាសម្មញ្ញាពិស័យគុណមេដាបិតាណែសម្មញ្ញជនណែគោរពដឹងគុណដោយសេចក្តីគោរពចំពោះអ្នកមានគុណបានផលមកវិញច្រើនលោកអាចប្រាប់អញ្ចឹងបានព្រោះអីព្រោះលោកជាព្រះម៉ែឪនឹងជាព្រះយើងដែលហៅថាសម្មញ្ញាពិស័យដូចឆ្អឹងដូចអីចេះខ្ញុំយកឆ្អឹងហ្នឹងមកដំកើងលើកហើយបើញោមអត់លើកដំកើងឆ្អឹងនៅតែឆ្អឹងតែប៉ុណ្ណឹងឯងខ្ញុំมันខុសពីឆ្អឹងគោដូចគ្នានោះឆ្អឹងគោឆ្អឹងមនុស្សតែស្លាប់ទៅដូចគ្នាមែនទេខ្ញុំតែលើយើងមានកូនមានចៅលើកដំកើងឆ្អឹងហ្នឹងឆ្អឹងហ្នឹងមានតម្លៃបណ្ដោយឃើញមានតម្លៃគេធ្វើរាជវត្តឲ្យបើអត់មានតម្លៃគេមិនដាក់ហ្នឹងនោះមានតម្លៃម៉ាំបីឲ្យបានមានតម្លៃកូនគេធ្វើឲ្យឃើញទេញោមទៅជារបស់ដែលមានតម្លៃរបស់កូនចៅគាត់ឲ្យខ្លាចគេមិនដឹងដល់គ្នាធ្វើបន់មួយប្រកាសប្រាប់ភៀមមកឲ្យមើលដែរណែខ្ញុំធ្វើសម្ញ្ញាពិស័យណាម៉ែខ្ញុំហ่ะឪខ្ញុំហ่ะឃើញទេណែឃើញក្នុងនោះឃើញទេអញ្ចឹងហ่ะឃើញទេញោមគេហៅថាសម្ញ្ញាពិស័យស្មានតែមនុស្សយើងដែលស្លាប់ទៅមានតិចណាស់ដែលគេអត់ខ្វល់ហើយញោមវត្តនិគុណដុំនេះមិនដឹងម៉េចទេបើតែពីមុនណាវត្តអាត្មាវេលវ័នតវាងខ្នានោះយកមកញុកក្របម្លាំងព្រះឲ្យណែនអស់សតកោត
មួយឆ្នាំមិនទាន់ឃើញមកអឺតម្ដងហើយដល់ទៅពេលយូយូយូពេកទៅចូលឆ្នាំក៏មិនឃើញប្រជុំបិណ្ឌក៏មិនឃើញត្រូវរុះបលាំងធ្វើសាថ្មីប្រកាសរអត់មានឃើញសាច់ញាតិណាប្រមូលដាក់ស្រះទឹកទៅឲ្យត្រជាក់ទៅជុំអានឹងធ្វើមិនបើអត់ឃើញផងដូចយកមកចោលហើយដល់មនុស្សមិនលើកដំកើងឆ្អឹងបែបហ្នឹងឆ្អឹងហ្នឹងក៏អត់មានតម្លៃដែរមែនទេញោមតែដល់តែឆ្អឹងដែលមានតម្លៃគេសង់ចេតិយហើយសង់ចេតិយហើយគេយកទៅដាក់ក្នុងចេតិយដល់សំគួរចេតិយនេះបើមិនអភិស័យចេតយញ្ញាភិស័យគេហៅអភិស័យចេតិយបើមិនអភិស័យចេតិយហ្នឹងនៅដូចតែផ្ទះយើងដែរណាញោមព្រោះផ្ទះយើងបើធ្វើពីឥដ្ឋពីដែកពីស៊ីម៉ង់ពីខ្សាច់ដូចគ្នាណាញោមហើយចេតិយមិនធ្វើពីអានោះដែរដូចគ្នាដែរតែយើងលើកដំកើងតែឲ្យទៅជាព្រះចេតិយទៅបានប្រសិទ្ធនាមថាជាចេតិយអាស្រ័យលើយើងទាំងអស់គ្នាហ្នឹងឲ្យគុណតម្លៃទៅលើព្រះចេតិយហ្នឹងព្រះធម៌មានតម្លៃអាស្រ័យលើញោមអ្នកឲ្យទៀតណាដូចគ្នាណាញោមញោមឲ្យតម្លៃព្រះធម៌ដឹងបុណ្យដឹងបាបដោយសារព្រះធម៌ព្រះធម៌ហ្នឹងមានតម្លៃបើញោមមិនឲ្យតម្លៃព្រះធម៌ព្រះធម៌ហ្នឹងលែងមានតម្លៃមែនមែនញោមដូចសម័យលោកតាពលពតចឹងពេលណាលែងឲ្យតម្លៃបុណ្យបាបហើយពេលខ្លះកូនហ៊ានដោយសារតែឲ្យកូនហ្នឹងធ្វើជាមេធ្វើជាប្រធានឃើញទេបាត់បង់ធរអាអស់ធរហ្នឹងលែងមានតម្លៃដល់តែធរអត់តម្លៃសេចក្តីល្អអត់តម្លៃវត្តត្រូវឲ្យលោកសឹកឲ្យអស់ព្រះពេលខ្លះត្រូវវាយបំបាក់ចោលមកអំពីគេលែងឲ្យតម្លៃមែនទេញោមឥឡូវដូចញោមឲ្យតម្លៃមាសអញ្ចឹងមាសថ្លៃហ៎មាសមកជីម៉ានហើយឥឡូវ200ជាង250បើអេកាមុនមាសមកជីដល់210ម៉ឺនកណ្ដុងបើហើយដល់ពេលឥឡូវឡើង250ញោមចាឥឡូវញោមយកមាសមកតឡឹងហើយទៅពាក់ឲ្យជ្រូកយកមាសមកតឡឹងខ្សែកហ្នឹងយកទៅពាក់ឲ្យជ្រូកជ្រូកវាអអហ៎មិនអត់អបើបានមកតឡឹងស៊ឺស៊ឺហើយមកអំពីជ្រូកវាមិនដឹងថាអានឹងមានតម្លៃមកណាចាំបើយកជែកដើមជែកឲ្យកតួយកឲ្យជ្រូកវាអអហ៎អអញ្ចឹងវាអជាងមាសមកតម្លឹងឃើញទេញ៉ែទេអូមកអំពីអីបានវាអបាយជ្រូកហ្នឹងមកអានឹងវាចំណីស៊ីដល់ពាក់ខ្សែកមកតម្លឹងឲ្យវាវាអត់អត់វាអត់ដឹងអានឹងថ្លៃប្រមាណផងមែនទេញោមដោះមិនបាច់ពាក់ឲ្យជ្រូកទៅពាក់ឲ្យគោក៏គោមិនអអដែរមែនមែនញោមឬក៏យកពេជ្រមកការ៉ាត់ទៅពាក់ឲ្យមេគោក៏វាមិនអត់ទេវាមិនសុបាយតែបើយកស្មៅឲ្យវាអស់ហើយមែនទេញោមចុះពេជ្រមាសមានតម្លៃដោយសារអីមនុស្សអ្នកឲ្យតម្លៃជំនាន់ពលពតមាសហើយពេជ្រក៏លែងប្រើដោយសារអីមកពីមនុស្សលែងឲ្យតម្លៃខ្វះអីចាស់ចាស់មកក៏គោកឬនិយាយអាត្មាតាអាត្មាដល់សល់មាសពាក់ឲ្យឆ្កែវិញណាបើហ្នឹងអស់មានតម្លៃណាញោមណាមាសចាយលែងកើតទេណាបើធ្វើខ្សែដេចកេះធ្វើខ្សែចកេះហើយបើមិនអញ្ចឹងទៅទៅធ្វើ
ស្អីគេអាខ្សែកបោកហ៎អីសមីហ៎ញោមគេលែងប្រើពេលហ្នឹងវាអត់មានតម្លៃអីទាំងអស់ហើយលុយលុយដែលគេលែងចាយចាស់ពីដើមមានធនាគារណាដាក់មានតហាប់ដាក់ដល់ទៅពេលគេប្រកាសថាលែងចាយហើយសល់មកកកពេញហាប់នឹងមកវិលែងឲ្យតម្លៃវិលែងមានតម្លៃព្រះធម៌ដែលមានតម្លៃអាស្រ័យលើអ្នកបដិបត្តិមែនទេញោមមេត្តាបិតាមានគុណល្អសម្រាប់កូនប្រុសស្រីអាស្រ័យលើកូនប្រុសស្រីអ្នកឲ្យហើយសួរដល់បើឲ្យតម្លៃមេត្តាបិតាដឹងគុណមេត្តាបិតាសួរដល់យើងជាយត់ទេអត់ទេណានៅតែរីកចម្រើនតទៅណាញោមណាព្រោះលោកជាព្រះរបស់យើងលោកជាព្រំរបស់យើងលោកជាទេវតារបស់យើងលោកក៏ជាគ្រូអាចារ្យរបស់យើងអាហ្នឹងគេហៅថាធ្វើចេញអំពីចិត្តណាញោមណាជ្រះថ្លាដោយគុណរបស់លោកទៅបានធ្វើសម្មញ្ញាពិសេសរៀបចំអញ្ចឹងមែនទេញោមណាហើយបើគេមកឲ្យតម្លៃអើយអាណិតនៅវត្តញោមច្រើនណាខ្លះដុតដើមជែកសម័យមុនយកមកចាក់ឯងពេញតកុលពោកុលពោខ្មៅខ្មៅខ្ជុំខ្ជុំឆ្អឹងនឹងនៅនឹងដំបងបោះដំបងជាខ្លាចខ្មោចដែរដល់យូរសើឆ្អឹងនឹងខ្លាចយ៉ាងម៉េចហើយដល់ពេលយូរតាអំបោះរុំនឹងក៏វាដាច់អស់ទៀតណាទុកចោលល្មងញោមដាច់អំបោះរុំនឹងទៀតមានលោកបោះមុនមុនគេថានេះលោកដេតឯងអត់ដឹងទេណាបើយើងយកឆ្អឹងនេះដាក់កោតនេះហើយឆ្អឹងនេះដាក់កោតនេះយប់ឡើងឆ្លុះគ្នាហើយអាថ្វាមួយលោកម្អងឈ្មោះលោកប៉ោងលោកប៉ោងបើលោកសឹកឯងកូនគេចង់កមុំហើយម្នាក់មកកោតព្រោះយកអាកោតណាដល់អត់មានអំបោះយកមកបដូរដល់ពេលយកមកបដូរយើងចាំស្ដាប់មកឆ្លុះមិនអត់មានលឺឆ្លុះអីសោះហ្មងញោមអូស្ងាត់ឈឹងហ្មងចឹងគេថាអីគេទៅចាស់ចាស់ភូតសាហាវញោមដាក់ច្រឡំកោតនឹងចាប់ដើមឆ្លុះគ្នាបុកកោតនឹងតណាត់តណៃបុកបុកស្មើឲ្យកដលមិនជាបុកទៅយើងជាភ័យបើដល់យើងយកមកស្ដាប់ទៅហ្មងអត់សោះពីមុនខ្លាចខ្មោចដែរបើឥឡូវលែងសូវខ្លាចអត់មែនអត់ខ្លាចលែងសូវខ្លាចនៅតិចតិចដែរជាពិសេសអាខ្មោចយកមកស្រស់ស្រស់ឲ្យញោមឲ្យញើតឲ្យញើតដែរណាញោមទៅខ្លាចអញ្ចឹងបានថាឆ្អឹងមានតម្លៃអាស្រ័យលើយើងអ្នកឲ្យតែញោមណាមេត្តាបិតាមានគុណណាអាស្រ័យលើកូនប្រុសស្រីនឹងឲ្យតម្លៃគាត់ហើយសងគុណគាត់ឮហ៎ញាតិញោមហើយបើមិនឃើញពីគុណតម្លៃរបស់ម៉ែឪទេស្មើនឹងម៉ែឪមិនមានគុណលើយើងតដែរយើងចាត់ទុកថាជាកូនអកតញ្ញូតដែរតែបើយើងមើលឃើញម៉ែឪថាជាព្រះជាអ្នកមានគុណរបស់យើងគុណនោះមហាធ្ងន់ធ្ងន់ជាងប្រតិពីគ្មានអ្វីនឹងសងគុណលោកទាំងពីរមាសបិណ្ឌគិរីថ្លៃមិនស្មើណាញោមណានឹងគេហៅថាពុទ្ធាពិស័យនិងសម្មញ្ញាពិស័យហើយនឹងចេតយញ្ញាពិស័យគឺចែកដីគឺធ្វើឲ្យទៅជាស៊ីម៉ង់អិតដីទាំងអស់ឲ្យទៅជាព្រះព្រះចែកដីហើយយកព្រះរបស់យើងតម្កល់ជុកទុកក្នុងព្រះចែកដីសំនឹងតម្លៃព្រះរបស់យើងហើយណាញោមណាយល់យល់ពិសដាម្ដងពិសដាគេឲ្យសូត្រ7ចប់ដូចគុនអញ្ចឹងឯងដូចគុន7ចប់កុសលា1ធាតុកថា1
វិភាំង1បកកលាប់បញ្ញត្តិ1កថាវត្ថុ1យៈមកាត់1មហាប្រធាន1 7ចប់ហើយគេថា7ចប់នឹងធ្វើសងគុណម៉ែឪរួចហើយណែកុំឲ្យដល់ស្នាក់នឹងពេកណាញោមពឹកស្ដាម7ចប់នឹងគេថាកាលពីព្រះទៅសងគុណពុទ្ធមេដានៅឯតាវតឹងក៏យកធរនឹងទៅសូត្រដែរសូត្រទៅប្រុសរួចហ្មងសូត្រនោះនាងនោះយល់ទៅសូត្រយើងយើងយល់ដែរហើយញោមមើលញោមយល់ហេអាត្មាសូត្រមួយសម្យាវិមតតោអសម្យាវិមតតោកុបធម្មោអាកុបធម្មោបរិហានអធបយល់ហេហេអត់យល់បោះសោះមិនមែនទេកូនអានឹងធនអញ្ចឹងឯងបកកលាបញ្ញាហ្នឹងហ្នឹងយេកេចេកុសលាធម្មាសពេតេកុសលមូលេនអេកមូលយល់ហេហេអត់ផោះសោះមិនរួចអានឹងចឹងណាមែនឲ្យតែសោតទៅលោកអ្នកសោតសោះហើយឯងទៅរួចគុណអស់លីងហើយម៉ែឪរួចអស់លីងហើយហើយលោកអ្នកសោតទេយើងអ្នកស្ដាប់អត់ទាំងយល់ផងពេលខ្លះលោកសោតខ្លួនលោកមិនយល់ផងសងអ្ហ្មេចគេសោតសោតឲ្យយើងស្ដាប់កុសលាធម្មាធរជាកុសលាកុសលាធម្មាធរជាអកុសលឧទាហរណ៍ស្ដាប់ទៅពិចារណាទៅបានបុណ្យកុសលនឹងទៅឧទ្ទិសផលឲ្យម៉ែឪដែលស្លាប់ទៅអាហ្នឹងអញ្ចឹងតើប៉ិនតែយើងយល់សូត្រដល់ហោលោកសូត្រដល់7មេកន្លែងខ្លះទៅដល់ម៉ោង9ម៉ោង9វេផងដាផងចុះឡើងចុះឡើងម៉ោង10កន្លះ10កន្លះតម្រង់បានសូត្រ7ចប់កាន់តែសូត្រចប់មកដល់10 25បាត់ហើយតើមើលម្ចាស់បនអត់មានយល់លីងប៉ិនសុំចេះណាលោកចាស់សុំមួយសុំមកពេលរត់បាទកុំឲ្យលោកសោតធម7ចប់ហ្នឹងឯងដល់អាចារ្យកានកម្មវិធីហ្នឹងឯងលោកចាស់ពេលរត់បាទបណ្ដាកុំមុនលោកសោត7មេហ្នឹងបាទពួកកន្លែងខ្លះលោកសោតចាប់ដើមរាប់បាទហើយអត់មានណាស្ដាប់លោកមួយណឹងលោកចាប់ដើមកុសលាធម្មាកុសលាធម្មចុះដល់ពេលវាស្រស់គ្នាទៅវាលឺញោមហើយដល់ញោមនេះស្ដាប់គ្នាចុះចានឯណាអស់ហើយវើយអាយើងនេះស្ដែកខ្លាំងគាត់ស្ដែកដែរហើយចុះមិនបោះបាយចៃគ្នាទៅឲ្យគាត់រាប់ផងយើងកណាប់ជាកតាធម្មអសខាយអត់ភៀនស្លាប់ព្រាទៀតហើយអស់ស្លាប់ព្រាទៀតហើយចាប់ហើយ7មេហ្នឹងស៊ីផេះហើយយើងអត់មានបានស្ដាប់ពលីងតែយើងសោតសោតទៅទៅសៃកោប៉ោងប៉ុណ្ណឹងប៉ោងប៉ុណ្ណឹងហ្នឹងសម្បញ្ញាវេមតាសោះអានេះប៉ោងហ្នឹងហើយនោះចិត្តអស់បាយបាត់ហើយចាស់ចាស់ច្រើនណាស់ចែកគ្នាគ្រប់ឯងទៅដួសធៀបថែមទៀតមកហើយយើងមើលបានស្ដាប់លោកអត់អត់បានលេងហើយតាមស្រួលអត់មានអ្នកស្ដាប់យើងបឡំ7មេដាក់តែ2មេចប់ប្រមោះមានណាគេផ្ទៀងយើងសំខាន់ស៊ីសុខទៅដល់មួយអាចារ្យទៅហើយអានឹង7ចប់ញោមមែនឲ្យតែសោតសងគុណម៉ែឪរួចទេស្ដាប់ប៉ុណ្្នឹងហើយបានប៉ុណ្្នឹងឧទ្ទិសគេហៅថាអចិន្ត្រកិច្ចសំប៉ុណ្្នឹងហើយឧទ្ទិស
ឲ្យម៉ែឪរបស់យើងប៉ុណ្្នឹងណាញោមណាអានឹងនៅត្រង់ហ្នឹងយល់យល់យល់សូមអនុមោទនាយល់ហើយចាប់ហើយចឹងបើប៉ណ្្នឹងចុះហ្នឹងឯងដោយសារនៅមានកន្លែងផ្សេងទៀតណាញោមណាការសំដែងធម៌ទេសនាប្រមាណប៉ុណ្ណេះលើសលោះខ្វះខាតយ៉ាងណាសូមអភ័យទោសសូមប្រគេនជូនបុណ្យប្រគុណម្ចាស់ពុទ្ធបរិស័ទញោមញាតបានសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអយ៉ាងសង្ឃេបេនៈសមត្តាធម៌ទេសនាចប់ប៉ុណ្ណេះអេវ៉ាំងសកាចំពោះប្រជុំបីនៃបត្រៃរដ្ឋដោយសេចក្តីគោរពជ្រះថ្លាសូមធម្មសកាចំពោះព្រះថេរៈគ្រប់ព្រះអង្គចម្រើនពរពុទ្ធបរិស័ទញាតិញោមសាធុសប្បុរសប្រុសស្រីទាំងអស់នៅថ្ងៃនេះថ្ងៃ6រោចថ្ងៃនេះ6រោចខែភក្តបុត្រឆ្នាំថោះពុទ្ធសករាជ2567ត្រូវនៅថ្ងៃទី5ខែតុលា2023ថ្ងៃនេះនៅព្រែកប្រានេះខ្ញុំច្បាំងអំពើច្បាំងអំពើ1ហ្នឹងអត់មានពិធីបុណ្យអីទេគឺពីបនមុនលោកទេមុនខែមុនហ្នឹងហើយត្រូវថ្ងៃបិណ្ឌតែអ្នកនៅស្រុកប្រាំងក៏ខួបកំណើតបាទអានេះវាក់សែស្រុកប្រាំងវាដីវាអញ្ចឹងទៅក៏និមន្តថយចលេងនេះហ្នឹងអញ្ចឹងទៅក៏និមន្តអាត្មាទេសនាអត់បានឆាន់ទេដោយសាររដូវកាន់បិណ្ឌអញ្ចឹងវាមានភ្ញៀវមកច្រើនណាស់ខ្ញុំនៅវត្តជាពិសេសម្ចាស់វេនណាហើយក្នុងនាមយើងម្ចាស់វត្តឆាន់ភ្លាមក៏ចេញមកមិនរួចដែរហ្នឹងហើយនៅញឹមនៅញ៉ែមនៅអីខ្លះដែរណែហូបបាយបានហូបទឹកបានអត់មានបាយហូបទេហូបឆ្ងាញ់អត់ហ្នឹងយើងចេះសួរយើងចាស់ផ្ទះមែនទេខ្ញុំមិនចឹងទេអញ្ចឹងទៅក៏ប្រាប់បងនាវីថាប្រហែលជារសៀលបន្តិចមិនបានចេញមកឥឡូវរសៀលទេបាន3ជាងណែតើហើយថ្មសម្រានពោញាតញោមថាមិនចាំបាច់មានបុណ្យអីទេហើយតែចង់ស្ដាប់ធម៌ហើយតែរាប់គ្នាទៅតលឹះ10នាក់មកទេណាធ្លាប់ទេអញ្ចឹងមែនទេហ្នឹងហើយមិនមានបុណ្យទេឥឡូវយើងអត់បុណ្យទេតែអាចតែរាប់គ្នាលើស10នាក់មកទេចុះ9នាក់មិនបានអត់ទេ9នាក់ខ្ជិលទេតិចពេកទាំង10នាក់ណាញោមចុះលោក
បាទអត់ទេអ្នកស្ដាប់10អ្នកអត់មានបុណ្យមានបារមីមានអីត្រូវគ្រប់តែ10ឯងប៉ុន្តែស្មាគិតថាត្រឹម10អ្នកឡើងទៅវាល្បមណាស់ញោមហ្នឹងហើយហើយមិនបាច់មានបុណ្យអីទេសំខាន់មុនលោកបានអត់តែប៉ុណ្្នឹងឯងដាក់ថ្ងៃឲ្យតែត្រូវឬឲ្យលោកដាក់ថ្ងៃឲ្យតែអត់មានខ្សែអីទេគ្រប់តែគ្នាអត់មានខ្សែអីទេអត់មានខ្សែអីទាំងអស់អត់មានខ្សែទេមកពីអត់និមន្តបានអត់ជួបមកអូចាឥឡូវដូចថ្មមកនេះអញ្ចឹងអ្នកទៅវត្តធ្វើមិនជួបថ្មមិនចាអត់មានខ្សែមានអីទេហើយអឺហើយបងនៅស្រុកក្រៅក៏មិនជាសាច់ញាតិថ្មអត់មានជួបបងប្អូនទេមែនទេខ្ញុំជួបមិនជួបតែគាត់ណាជួបគ្រប់គ្នាហើយតែពុទ្ធបរិស័ទមានបំណងថាចង់ជួបណាខ្ញុំហ្នឹងហើយកាលណាញោមមានបំណងចង់ជួបទោះបីនៅណាក៏ញាតញោមទៅរកកន្លែងឃើញដែរមែនទេអញ្ចឹងហ៎ញោមហ្នឹងហើយហើយបើចង់ថាឥឡូវកាលណាចង់ទៅជួបនៅវត្តអញ្ចឹងយើងទេណាត់គ្នាមុនលោកនៅអត់ថ្ងៃណាអញ្ចឹងកាលណាចង់ទៅថានិស័យជួបឬក៏អត់ទេអត់ឥឡូវគេអត់និយាយពីនិស័យទេគេនិយាយពីថាលោករវល់ឬអត់អត់ទេនិយាយពីនិស័យអត់ត្រូវទេព្រោះនិស័យវាអាស្រ័យលើពេលវេលារបស់យើងដែរមិនចឹងហ៎ញោមឥឡូវគ្រូទាយមកមាននិស័យជួបគ្នាដល់ពេលវេលាមិនមែនដោយគ្រូទាយណាពេលវេលាយើងមានណានៅតែម្នាក់មកកន្លែងជាប់មែនទេញោមអញ្ចឹងកុំគិតនិស័យឥឡូវគិតថាធ្វើម៉េចមុនលោកបានមកទេអាត្មាបានមកទេអត់មានខ្សែមានអីទាំងអស់ដូចបងណាវីនៅស្រុកបរាំងគាត់អ្នកតាកតងមកដើម្បីឲ្យមុនទៅតំបន់គាត់ហ្នឹងហើយញោមនៅខេត្តផ្សេងតែទៅបរាំងគាត់តាកតងឲ្យមុនទៅកន្លែងគាត់ឲ្យតែឃើញចង់មុនទៅគឺគាត់តាកតងតាមមេសសេជតាម Facebook តាមអីចឹងណាញោមហ្នឹងហើយហើយថ្មក៏ទៅគ្រប់បកលែងអញ្ចឹងគិតថាមិនមែនជាខ្សែអីទេណាញោមណាហើយថ្មមកកាន់បិណ្ឌនេះអត់មានទទួលទេសនាកម្មវិធីហោហាយទេគិតថាចាំនៅតែវត្តអញ្ចឹងដល់គាត់ដាក់ក្នុងចន្លោះកាន់បិណ្ឌមើលទៅពេលវេលាល្ងាចសម្រាប់វត្តថ្មវាបានគ្រប់យ៉ាងណាណាញោមយល់ទេញោមអញ្ចឹងអត់មានខ្សែទេណាហើយអត់មានជាប់បងប្អូនអីទេគឺសិតតែពុទ្ធបរិស័ទញាតិពធទាំងអស់គ្នាណាញោមណាឲ្យតែពុទ្ធបរិស័ទជ្រះថ្លាក្នុងការស្ដាប់ថ្មរីករាយសบายចិត្តនៅក្នុងការសំដែងធម៌ឲ្យស្ដាប់ណាញោមណាឥឡូវជាថ្ងៃខួបកំណើតបងណាវីនៅបរាំងតែចង់ឲ្យថ្ងៃខួបកំណើតហើយបានទៅជាបុណ្យសម្រាប់ម្ដាយព្រោះថ្ងៃកំណើតអ្នកដែលឈឺចាប់ជាងគេមិនមែនកូននេះណ៎ណាគេម្ដាយ
ហើយឪពុកមិនបានឈឺចាប់ទេឪពុកបាទឆ្លានៅក្រៅមុខកូនឯងយ៉ាងម៉េចបានរួចអត់ឆ្លងទលេផុតទេសូមឲ្យបានឃើញមុខកូនឲ្យសុខភាពទាំងម្ដាយទាំងកូនមែនទេញោមណាហ្នឹងអញ្ចឹងចាត់ទុកថាជាថ្ងៃកំណើតរបស់កូនកូនរៀបចំឲ្យមានធម្មទានជូនម្ដាយជាការសងគុណបែបធម្មទេសនាមួយបានជាបុណ្យកុសលផងក្នុងធម្មទានណាញោមណាជាថ្ងៃកំណើតអានឹងកូនគ្រប់រូបនៅពិភពលោកនឹងគួរពិចារណាទាំងអស់ដែរពីបញ្ហានេះមិនមែនថ្ងៃខួបកំណើតជាថ្ងៃដែលសុបាយទេថ្ងៃកំណើតគឺថ្ងៃនឹកឃើញយើងកើតហើយថ្ងៃដែលយឹកនឹកឃើញខ្លួនយើងកើតមិនមែនជាថ្ងៃសុបាយចិត្តទេគឺថ្ងៃភ័យថ្ងៃឈឺចាប់មែនទេញោមឈឺចាប់ហ៎ឥឡូវវាមានចេះពីមុនអត់ទេពីមុនដូចចំនួនអាត្មាក្មេងៗសកលអាត្មាហ្នឹងអ្នកកើតមិនកើតប៉ែតទេណាកើតនៅផ្ទះណាកើតឆ្មបហ៎បើមិនដូចយើងឥឡូវស្រួលទេពីមុនអត់ទេកាយពេញទឹកពេញដីតែមិនស្រួលងប់ម៉ែផងងប់កូនផងណាស្អីយើងសម័យនោះជំនាន់អាត្មាហ្នឹងម្នាក់ម្នាក់ចេះរស់បានជំនាន់ញោមពីមុននេះចេះរស់បានមានន័យថាម្ដាយរបស់យើងមិនដឹងជាឈឺចាប់ប៉ុណ្ណាមែនទេញោមឥឡូវប្រសូតធម្មតាពេលខ្លះគេមិនចង់ទេគេចង់វះទៀតហ៎គេខ្ជិលឈឺចាប់ហ្នឹងហើយគេវះអញ្ចឹងទោះបីយ៉ាងណាក៏ដោយថ្ងៃកំណើតនៅតែឈឺចាប់គ្រប់របស់គ្នាណាគ្រប់ម្ដាយទាំងអស់ហ្នឹងអញ្ចឹងសំគួរនឹងកូនធ្វើអ្វីបានសម្រាប់ម្ដាយសម្រាប់លោកឪពុកក៏ដែលទោះបីយ៉ាងណាក៏គាត់បានចំឡងយើងឲ្យឃើញពលឺព្រះអាទិត្យមែនទេញោមមែនមែនណាញោមបានឃើញពលឺព្រះអាទិត្យហ្នឹងគឺបានដោយសារពួកគាត់ទេណាយើងអត់មានឱកាសទេបើពួកគាត់មកឱកាសយើងអត់មានឱកាសទេជាកូនកូនទាំងអស់មែនទេញាតិខ្ញុំយល់ថាចឹងអត់បើម្ដាយឪពុកអត់ផ្ដល់ឱកាសយើងអត់មានឱកាសមើលឃើញគ្នារាល់ថ្ងៃហ្នឹងទេហើយញោមចឹងដែរបើម៉ែអាត្មាមកឲ្យអាត្មាមកញោមអត់បានឃើញអាត្មាទេមែនទេញាតិខ្ញុំឥឡូវញោមវិភាគមើលចឹងអត់អឺហើយបើសិនជាម៉ែថ្មតែអញចង់ឲ្យឯងចេញមកទេអញខ្វាយឲ្យចោលហើយអត់មានជួនកាកដាទេសនាទេណានេះយ៉ាងនេះហូបបើចឹងបានក្នុងនាមថ្ងៃខួបកំណើតគ្រប់កូនទាំងអស់អាចធ្វើអីសងគុណលោកឪពុកអ្នកម្ដាយបានធ្វើឲ្យហើយហ្នឹងហើយធ្វើឲ្យហើយចង់សុំកមាទោសកមាទោសឲ្យហើយហើយបំបាយធ្វើអីធំដុំទេនៅចិត្តម្ដាយចិត្តឪពុកមានសម្ភារៈល្មមសំគួរគាត់ប្រើប្រាស់បានលើកជូនគាត់អរគុណគាត់មិនក៏មានម៉ែក៏មានឪខ្ញុំអត់បានឃើញពលឺព្រះអាទិត្យបើអត់មានម៉ែមានឪខ្ញុំអត់មានផ្ទះថ្មមិនជាណៅទេមាននឹងទាំងអស់ហ្នឹងម៉ែឪអ្នកជប់ឲ្យទាំងអស់ណាញាតិញោមណា
អាហ្នឹងត្រូវចាំអញ្ចឹងតើហើយខូបកណាត់គឺនឹកឃើញអញ្ចឹងហ្មងនឹកឃើញសម្រាប់ខ្លួនឯងដែលបានមានដៃមានជើងមានដល់កូនមានដល់ចៅដកតម៉ែហេងឲ្យយើងមិនដឹងនៅណាទេមែនទេញាតិញោមស្មាប្រាប់លោកវត្តប្រសាទនាងខ្មៅថាគ្រប់អង្គទាំងអស់300ជាងអង្គរាល់ឆ្នាំបើអត់តម៉ែកណាព្រះអង្គអត់មាននៅនឹងទេនិយាយមែនទេញាតិញោមចឹងបានប្រមាណប្រមាណអង្គឯងនៅវត្ត345អង្គបានថ្មប្រាប់ឲ្យតពេលខូបកណើតថ្មថ្មធ្វើតេកណានុបទានថ្ងៃ27ខែកក្កដាបើណាស់ហើយអត់លាក់អាយុអីទេចង់ធ្វើអំពើដាក់ស្នែដាក់មកបាក់លាក់យូរទេហ่าមានលាក់អីទេប្រាប់អាយុកុំឲ្យញោមសង្ស័យបាទថ្មមិនដែលលាក់អាយុអីទេបាទណែម៉ែក៏ដាក់ឈ្មោះខែចឹងស្រួលចាំកូនកើតខែអីហើយថ្មប្រាប់លោកថាខូបកណើតកណាដែលតែកណានៅប្រទានឲ្យម៉ែកណាបើអត់ម៉ែកណាអត់មានគ្រប់អង្គទេបើអត់ជួនកាក្ដាមួយគ្រប់អង្គអត់បានមកនៅនេះទេអត់មានជួនកាក្ដាមួយគ្រប់អង្គក៏អត់ដំណើរការអីស្រួលដែរហ្នឹងប្រាប់ចឹងអញ្ចឹងអ្វីអ្វីកើតចេញពីម៉ែពីឪយើងអ្នកជប់យើងទាំងអស់មែនទេញាតិញោមចឹងខូបកណើតដែលត្រឹមត្រូវគឺខូបកណើតបែបអញ្ចឹងហើយសុំទោសគាត់ខមាទោសគាត់ជូនគាត់ធ្វើម៉េចឲ្យសំថ្ងៃកំណើតដែលថ្ងៃដែលឈឺចាប់របស់ម្ដាយចាំរួចចប់កម្មវិធីអស់ចាំធ្វើអីធ្វើទៅរំរែកអីក៏សុបាយចង់សុបាយសុបាយតែកុំរំរែកកុំជប់លៀងអត់បានទៅឃើញអ្នកដែលបានផ្ដល់កំណើតអាហ្នឹងវាជារឿងអត់ល្អមែនទេញោមណាណែ birthday happy birthday happy birthday ផ្លុំទៀនដល់គ្នាឯងព្រួយទៅផ្លុំទៀនកដោបានដល់គ្នាឯងដល់តែកដោម៉ែដែលខំឲ្យយើងអត់មានកដោឲ្យគាត់ផងកដោជីវិតគាត់ឲ្យកដោជីវិតណាខ្ញុំម៉ែឲ្យកដោជីវិតតែអញ្ចឹងអញ្ចឹងនេះក្រាន់ថាជាការរួមចំណែកមួយក្នុងការសម្ដែងធម្មទេសនាហើយជាមេឃភ្លៀងបាទបើអត់ភ្លៀងក៏អត់អីបើតាភ្លៀងក៏យើងស្ដាប់ពំលឺអានឹងមិនដឹងថាម៉េចទេណាញោមបើស្រុកបើស្រុកពេញតាងឹតដល់ហើយថ្ងៃនេះមិនដឹងអីទេដល់ងឹតដល់អត់ទេថ្ងៃនេះស្មើលើកឡើងអំពីជីវិតដែលស្រស់បំប្រងរីកចម្រើនទៅតាមព្រះពុទ្ធធរដីការរបស់ពុទ្ធជាម្ចាស់ចំនួន5យ៉ាងណាញោមណាជីវិតស្រស់បំប្រងជីវិតរីករាយជីវិតដែលគេហៅថារឹងប៉ឹងស្រស់បំប្រងគឺទៅតាមវិធីសាស្ត្ររបស់ព្រះពុទ្ធព្រះអង្គសម្ដែងមាន5យ៉ាងចាំស្ដាប់ណាញោមណាទី1គឺសុខសេចក្តីសុខព្រោះបានធ្វើល្អធ្វើល្អជីវិតស្រស់បំប្រងឃើញទេខ្ញុំទី2សេចក្តីសុខព្រោះមានទ្រព្យទី3សេចក្តីសុខព្រោះមានភាពបរិបូរគ្រប់យ៉ាងទី4សេចក្តីសុខព្រោះរស់នៅជាសុខទី5ព្រោះសុខ
ដែលមានកាយនិងចិត្តសប្បាយរីករាយ5យ៉ាងនេះជាវិធីសាស្ត្ររបស់ព្រះពុទ្ធវិធីសាស្ត្រធ្វើឲ្យជីវិតស្រស់បំព្រងរីកចម្រើនហើយម្ដុំនោះអត់តន់យល់ទេណាញាតិញោមញាតិញោមអញ្ចឹងតើអាត្មាបំបែកឲ្យស្ដាប់ធ្វើម៉េចឲ្យស្រស់បំព្រងធ្វើម៉េចឲ្យរីករាយសុខព្រោះបានធ្វើល្អតើធ្វើល្អបានរីករាយណាបើធ្វើអាក្រក់អត់បានរីករាយណាមែនទេញាតិញោមចេះធ្វើល្អអ្វីខ្លះគឺទី1លះបង់អំពើអាក្រក់លះអំពើអាក្រក់បានធ្វើល្អបានបើអត់លះអាក្រក់ធ្វើល្អមិនបានមែនទេញោមលះអំពើអាក្រក់អំពើអាក្រក់គ្រប់យ៉ាងលះទាំងអស់ហើយដល់អាក្រក់ពាក្យណាថាអំពើអាក្រក់គឺអំពើណាដែលមិនល្អគឺអាក្រក់ហើយមែនទេញោមទី2គឺប្រព្រឹត្តតែអំពើល្អណាសាងល្អសាងល្អនិយាយល្អរស់នៅល្អគិតល្អល្អកាយកម្មយើងល្អល្អមែនទេញាតិញោមណានឹងសុខហើយសុខស្ងប់របស់យើងហើយធ្វើឲ្យជីវិតយើងស្រស់បំព្រងហើយនិយាយល្អគិតល្អទាំងធ្វើល្អមែនទេញាតិញោមណាមួយទៀតការងារដែលត្រឹមត្រូវឃើញទេការងារដែលត្រឹមត្រូវប្រកបទៅដោយសមាជីវៈត្រឹមត្រូវមិនលួចមិនឆក់មិនកាប់គេងមិនប្រវាញ់មិនចង់បានណាហ្នឹងហើយការងារត្រឹមត្រូវការងារដែលត្រឹមត្រូវគឺការងារដែលប្រះចាកមន្ទិលប្រះចាកទោសហ្នឹងគឺការងារត្រឹមត្រូវណាញាតិញោមណាញាតិញោមអើយសិតត្រឹមត្រូវហើយការងារដែលអត់មានទោសគឺជាការងារដែលត្រឹមត្រូវបើការងារណាបានលុយតែគេឈឺចាប់អាហ្នឹងការងារអត់ត្រឹមត្រូវមែនទេញោមណានៅស្រុកពេញគេហៅថារស់ស៊ីលក់ដូរច្រើនហ្នឹងហើយទៅស្រស់បំព្រងតែខ្លួនយើងដឹងហើយថាអាហ្នឹងស្រស់មែនតែអាហ្នឹងប្រើមិនសូវស្រួលទេមែនទេញោមដល់ទៅពេលគេមកទិញយើងអត់ហូបទេតែគេមកទិញគេហូបវាប៉ះពាល់ដល់គេអញ្ចឹងអាហ្នឹងក៏ហៅថាការងារដែលធ្វើឲ្យគេលំបាកហើយអាហ្នឹងការងារហ្នឹងមិនមែនជាការងារដែលល្អទេមែនទេញាតិញោមណាយើងរួចខ្លួនឯងយើងលក់បានលុយលក់ដាច់ហ៎ដល់គាត់យកទៅហូបគាត់ហូបខូចសុខភាពដល់យើងយកលុយហ្នឹងយកអញ្ញត្តហូបបន្លែហ្នឹងអញហូបសាច់នៅខាងនោះវិញដល់ហូបសាច់នោះយកទៅដល់ចាំមកសាច់នោះគេដាក់ដែរឃើញទេញោមអញ្ចឹងបើកុំទាំងអស់គ្នាទៅសុខភាពល្អទាំងអស់គ្នាមែនទេញោមណាទៅណាក៏ល្អអត់ភ័យអត់ព្រួយហ្នឹងដោយចាស់ពីសម័យមុនអញ្ចឹងបន្លែប្លុកសាច់អីមានណាទៅភ័យរឿងដាក់ថ្នាំដាក់អីមែនទេញោមហ្នឹងហើយអត់មានភ័យទេណាបន្លែនេះដាក់ថ្នាំហ្នឹងឯងនេះស្រស់មិនស្រស់អត់ទេឥឡូវអត់ទេតោះសួរសិនសួរថាអានេះមានសួរដូចសាច់មន់មន់ស្រែមន់អីសើសួរចឹងឥឡូវកាលមុនអត់មានសួរចឹងទេមែនទេញ៉ែនោះហើយតើលើសាច់មន់ដល់គ្នានេះបើឥឡូវអត់ទេមន់ស្រែមន់ចឹមមន់
ថៃមន់ស្អីដែរអូច្រើនមុខហ่ะហើយញោមញោមហ្នឹងទៅវត្តមិនទៅអាសាច់ល្អល្អប្រគេនលោកបន្លែល្អសាច់ល្អយកប្រគេនលោកដឹងអីគេដាក់ថ្នាំលោកអូទីបំផុតកောက်ធំលោកទាំងអស់ណាណាហ្នឹងហើយចាំពេលខ្លះញោមមិនហ៊ានហូបមុនលោកតើធ្វើឲ្យលោកអស់ហើយអញ្ចឹងបើការងារណាដែលប្រព្រឹត្តដែលត្រឹមត្រូវគឺការងារដែលមិនមានអ្នកដតីក្រៅក៏ហើយដោយសារយើងនឹងត្រឹមត្រូវហើយណាញោមណោះយល់ទេញ៉ែនោមហ្នឹងហើយនឹងចំណុចដែលត្រូវធ្វើគេហៅថាសេចក្តីសុខព្រោះធ្វើល្អមួយទៀតគឺគោរពវិន័យមិនបង្កទោសឲ្យខ្លួនឯងនិងអ្នកដតីអាហ្នឹងក៏ធ្វើល្អដែរណាគោរពវិន័យគោរពច្បាប់មិនធ្វើឲ្យគេមានទោសនៅក្រៅក៏ហើយសម្រាប់ខ្លួនឯងផងនិងអ្នកដតីផងអាហ្នឹងក៏ជាអំពើល្អពេលខ្លះយើងល្អទៅសែបគប់ចំនៅហ្នឹងនៅអាក្រក់វាជាប់មួយយើងដែរពេលខ្លះណាញាតិញោមក៏ឧទាហរណ៍គេតាមចាប់អ្នកសែបគ្រឿងញៀនឧទាហរណ៍ម្នាក់ជួញហើយយើងអត់ដឹងថាគេជួញអាហ្នឹងឯងប៉ុន្តែអ្នកហ្នឹងមិត្តភក្តិយើងឃើញទេដល់ថ្ងៃមួយគេតាមយើងជិះម៉ូតូមួយគ្នាវាជាប់មួយយើងដែរហ្នឹងការងារដែលមិនល្អវាជាប់ដល់អ្នកដតីក្រៅក្រហាយដែរឃើញទេញ៉ឹងណាដល់តាមដឹងទៅអ្នកនេះអ្នកលក់អ្នកជួញយើងឯនេះអត់ដឹងទេប៉ុន្តែយើងហ្នឹងវានៅជាមួយគ្នាហ្នឹងដែរទោះទម្រាំគេដឹងរឿងគេសាកសួរអស់វាខាតការងារយើងអស់មួយថ្ងៃឥឡូវទៅដោះស្រាយរឿងហ្នឹងមែនទេញ៉ឹងណាអញ្ចឹងការងារដែលមិនមានទោសការងារដែលធ្វើល្អគឺរស់នៅដោយគោរពច្បាប់គោរពវិន័យនិងមិនបង្កបញ្ហាឲ្យខ្លួនឯងនិងអ្នកដទៃយល់ទេញាតិញោមនឹងចំណុចទី1ណាសុខព្រោះបានធ្វើល្អសុខហើយឲ្យជីវិតរីករាយហើយធ្វើល្អមែនទេញាតិញោមណាទី2គឺសុខព្រោះមានទ្រព្យយ៉ាងហ្នឹងសុខព្រោះមានទ្រព្យឥឡូវហ្នឹងគេឲ្យនិយមន័យថាអ្នកមានហើយតើមានទ្រព្យមានអ្វីអ្វីទាំងអស់តើមានលុយប្រើខ្មោចឲ្យកិនម្សៅក៏បានមានលុយចង់ទៅលេងភពប្រច័នភពអង្គាក៏បានគេថាអញ្ចឹងតែមែនទេវាមានបែបផែនខុសគ្នាមានទ្រព្យធ្វើយ៉ាងម៉េចបានហៅថាអ្នកមានទ្រព្យព្រោះអ្នកខ្លះចង់បានទ្រព្យដែរអត់មានឯអ្នកខ្លះតម្រុំនឹងបានទ្រពប្រឹងណាញោមរកពេលសម្រាប់បានប្រឹងអ្នកខ្លះប្រឹងណាទៅបានមានអ្នកខ្លះប្រឹងណាតែអត់មានហើយណាវាមានបែបផែនអញ្ចឹងញោមមែនទេញោមអ្នកខ្លះប្រឹងណាអត់មានអ្នកខ្លះអត់សូវប្រឹងឯងគូសវាសគូសមកគូសវាសគូសមកហូចូលមកអ្នកខ្លះប្រឹងណាប៉ុន្តែអត់បានថ្ងៃហ្នឹងស្អែកឡើងឈឺចូលពេទ្យអស់លីទៀតណាមកបានជាទៅប្រឹងទៀតវេទនាទៀតហ្នឹងហើយអញ្ចឹងនៅក្នុងសុខព្រោះតែមានទ្រព្យសម្បត្តិនេះគឺព្រះអង្គលោកសំដែងអំពីបល័យរស់ស៊ីមានលើយើងបល័យរស់ស៊ីមានតិចលើយើងបល័យឥឡូវហ្នឹងបល័យច្រើនហើយឥឡូវតាំងពីញោមជ្រះថ្លាព្រះអង្គគ្រូនៅកំពង់ឆ្នាំងនោះឥឡូវចេះបល័យអស់ទៅជួបថ្មអស់សើបល័យ
បាទយកកាន់បិណ្ឌនេះគុណមានមានបល័យណាឲ្យដេកលក់ស្រួលអាត្មាមិនចេះទេញោមឮដេកគុណនោះលោកថាមានបល័យដេកលក់ស្រួលអញ្ចឹងអាត្មាអត់ដឹងថាម៉េចដែរអាត្មារាល់ថ្ងៃអត់ដែលមានបល័យប៉ុន្តែលក់ដល់គ្នាឥឡូវចេះបល័យឥឡូវអាត្មាបរៀនបល័យរស់ស៊ីមានណាញោមណាសក់ព្រោះមានទ្រព្យធ្វើម៉េចបានមានទ្រព្យហ្នឹងហើយបល័យទី1គឺអ៊ូទី2អៈទី3កៈទី4សៈអាហ្នឹងបល័យពេញនិយមអាហ្នឹងបល័យពេញនិយមអ៊ូអៈកៈសៈចេះហ៎ប៉ុន្តែចេះបល័យហ្នឹងតើតอมតอมធម្មតាយើងធ្វើអីត្រូវតอมតែតាញោមមែនទេមិនចឹងទេញោមទីហោថាឡើងខ្លាញ់គេឲ្យតមអីបើឡើងខ្លាញ់កុំឲ្យហូបសាច់ហ៎ទឹកនោមតែមឲ្យតមអីតមស្ករហ៎អចាំបើលើឈាមតមត្រៃចាំឥឡូវរស់ស៊ីមានតមដែរបល័យហ្នឹងឲ្យតមទី1អ៊ុហ្នឹងឲ្យតមគឺអត់ឲ្យខ្ជិលតាខ្ជិលគឺអត់ប្រកែកទេបល័យហ្នឹងណាញោមអ៊ុនឹងបល័យថាអដ្ឋានៈសម្បទាប្រែមកថាប្រឹងប្រែងអ៊ុនឹងឧស្សាហ៍ប្រឹងប្រែងឃើញទេអញ្ចឹងតំណមបល័យនឹងគឺកុំខ្ជិលបើខ្ជិលអត់មានទេអញ្ចឹងចេះបល័យនឹងត្រូវតតមថាកុំខ្ជិលកុំខ្ជិលកុំខ្ជិលគឺឧស្សាហ៍ព្យាយាមប្រឹងរកឃើញទេញ៉ាំញោមហើយចេះអ៊ុគឺអដ្ឋានៈសម្បទាប៉ុន្តែមានតំណមអ៊ុនឹងមួយគឺកុំខ្ជិលណាញ៉ាំញោមហើយបើខ្ជិលបល័យអត់ប្រកែកទេតាល់តែឧស្សាហ៍ណាឧស្សាហ៍ព្យាយាមទៅបានបល័យនឹងប្រកែករស់ស៊ីមានមែនទេញោមទី2អៈអ៊ុអៈអៈហ្នឹងគឺអរក្ខសម្បទាថែរក្សាអញ្ចឹងបើចេះអៈហ្នឹងត្រូវចេះតំណមមួយទៀតប្រឹងថែរក្សាកុំបានទ្របមកឲ្យអត់ថែខំប្រឹងរកមកចាយដល់មួយផ្លែតអស់លេងខំប្រឹងរកមកទៅអបាយមុខអស់លេងខំប្រឹងរកមកសែបគប់មនុស្សមិនសូវល្អនាំយើងលេងលបែងនាំយើងផឹកស៊ីនាំយើងដើរហើរនាំយើងឲ្យអស់ទៅអន្តរាយអស់ចឹងអាក់ហ្នឹងតំណមគឺត្រូវចេះថែតំណមណាញោមណាអាក់ហ្នឹងណាអ៊ូអាក់អាក់ហ្នឹងគឺតមតមត្រូវចេះថែបើមិនចេះថែបល័យអត់ប្រកែកទេអៈហ្នឹងគឺអរក្ខសម្បទាណាញោមណាញោមយល់ទេដល់អញ្ចឹងតំណមរបស់អៈគឺត្រូវតែព្យាយាមថែរក្សាយល់ទេញោមហ្នឹងហើយថែរក្សាទិញម៉ូតូថ្មីខំថែដែរបើមិនថែវាឆាប់ខូចមែនទេញោមណាទិញឡានថ្មីដល់ខំថែដែរបើមិនថែវាឆាប់ខោឆាប់ចាស់ហ្នឹងហើយទូរស័ព្ទថ្មីទិញមកតើថែដែរបើជាបោះប្រោកប្រាក់វាខោឆាប់ខោអញ្ចឹងបល័យដែលប្រកែអានេះគឺតំណមវាគឺត្រូវតែខំថែរក្សាណែនេះញោមកៈដល់បល័យកៈដល់អ៊ុអៈកៈណែកៈម្ដងកៈគឺកល្យាណមិត្តតំណមរបស់កៈអសកលហ្នឹងគឺកៈត
ំណំឲ្យតំគឺកុំសែបគប់មិត្តអាក្រក់ត្រូវតែរមមិត្តល្អកាកល្យាណមិត្តតំណំត្រូវតែរមកុំសែបគប់មិត្តអាក្រក់ហ្មងគឺតំណំត្រូវតែរមមិត្តល្អឲ្យបានបើរមបានទេអត់ប្រកែទេបល័យនឹងអត់ប្រកែទេបើរមប៉ះតែមិត្តអាក្រក់បល័យអត់ប្រកែទេបល័យសាបណែនេះញោមនេះស្មាមកប្រាប់ពីបល័យប្រកែមិនប្រកែណាំបើសិនជាកាក់នេះញោមមិនតមបានទេតំណមនឹងញោមតមបានទេអត់ប្រកែទេគឺទី1តមកុំរមមិត្តអាក្រក់ទី2ត្រូវតែរមមិត្តល្អនឹងបល័យប្រកែរមមិត្តល្អមិត្តល្អកល្យាណមិត្តពេលខ្លះនិយាយមិត្តចឹងញោមចាស់ចាស់ចាស់រមិត្តភ័ក្រនេះចឹងមិត្តភ័ក្រញោមចាស់ចាស់មានអីខ្វាយមិត្តភ័ក្រមកកុកមែននេះយល់ទេប៉ិនតែយើងមិនសូវនិយាយមិត្តដូចថាអាយុ70ហើយមិត្តភ័ក្រខ្ញុំនេះមែនទេច្រើនថានេះញាតិបធរខ្ញុំហ៎អាញាតិបធរអាមិត្តភ័ក្រហ្នឹងប្រហែលគ្នាតាមែននេះញោមចឹងរកល្យាណមិត្តញាតិបធរចឹងដែររកល្យាណញាតិបធរតើរកខុសកល្យាណហ្នឹងងប់ទៅរឿងនិយាយដើមគ្នានោះបែកផ្សែងមែនទេញាតិយល់តែបើចាំកល្យាណមិត្តជាមិត្តល្អទី1มันនាំយើងឲ្យអស់លុយអត់ប្រយោជន៍ឃើញទេបើបាបប្រមិត្តនាំយើងឲ្យអស់លុយអត់ប្រយោជន៍នាំយើងអីរឿងរឿងរ៉ាវមិនល្អមិនល្អដាក់ខ្លួននាំយើងឲ្យបំផ្លាញអត់ប្រយោជន៍តែបើកកល្យាណមិត្តគឺត្រូវជួបមិត្តល្អនេះធ្វើអញ្ចេះទៅវាសល់ធ្វើអញ្ចេះទៅវាចំណេញណាធ្វើអញ្ចេះវាចម្រើនធ្វើអញ្ចេះទៅវាមានលាភមានជ័យហើយបើមិនអញ្ចឹងទេចាំមិត្តអាក្រក់ហាបើកើតទុកដាក់មកកេះទៅអស់មកកេះហើយតែស្វឹងចាំមកស្វឹងខ្លះស្វឹងជោមិនមកកេះណាញោមអស់កាន់តែច្រើនទៅខំប្រឹងធ្វើការអត់ទាំងបានអីផងខូចតែសុខភាពហើយអស់ទាំងលុយឃើញណាអញ្ចឹងកាក់នេះគឺតំណមតមត្រូវតែរមមិត្តល្អហើយកុំរមមិត្តអាក្រក់ឮទេញោមបល័យទី4សាក់អូអកសាក់សាក់ហ្នឹងគឺសមៈសមៈជីវិតាសាក់ហ្នឹងញោមណាសមៈជីវិតាសាក់នេះគឺសមៈជីវិតាតំណមនឹងត្រូវតមតមកុំក្អេងកាងត្រូវចិញ្ចឹមជីវិតដោយត្រឹមត្រូវមិនក្អេងកាងតំណមអញ្ចឹងហ៎ភ្លៀងហ៎ណែតំណមសាក់ហ្នឹងគឺសមៈជីវិតាណាគឺសមៈជីវិតាមានន័យថាចិញ្ចឹមជីវិតដោយត្រឹមត្រូវមិនក្អេងក្អាងមិនលោយឆាយមិនមើងងាយពេបជ្រេញអ្នកដតីចិញ្ចឹមជីវិតដោយត្រឹមត្រូវហើយមិនក្អេងក្អាងឃើញទេញ៉ែនោះមិនក្អេងក្អាងចិញ្ចឹមជីវិតដោយត្រឹមត្រូវទោះបីយើងរៀងលោយឆាយជាងគេក៏យើងមិនជាអ្នកជិះជាន់មិនជាអ្នកពើងទ្រូងដាក់គេមិនជាអ្នកពេបជ្រាយដោយសារតែការចិញ្ចឹមជីវិតរបស់យើងអាហ្នឹងតមចឹងទី1គឺកុំក្អេងក្អាងញ៉ែនោមយល់ពាក្យក្អេងក្អាងហ្នឹងហើយក្អេងក្អាង
មកស្រុកមកភូមិនេះគ្មានណាដល់អញអានេះគេអេងអាងអានេះយល់ទេអូមកស្រុកមកភូមិនេះមានអញឯងលុយយើងទេអានឹងគេអេងកាងអានឹងសាក់ហ្នឹងក៏តមកហ្នឹងកុំគេអេងកាងហ្នឹងហើយហើយត្រូវធ្វើសពមជីវិតាចិញ្ចឹមជីវិតត្រឹមត្រូវស្មើស្មើគ្នាមិនប្រកាន់គ្នាមិនឯងនឹងមានដាច់ពេកឯងនឹងក្រដាច់ពេកអត់ទេគឺស្មើគ្នាទោះបីយ៉ាងណាក៏ដោយក៏អ្នកភូមិយើងញាតិបធរយើងបងប្អូនយើងនៅតែរួមរស់ជាមួយគ្នាដោយមិនប្រកាន់វណ្ណៈមិនប្រកាន់ត្រកូលមែនទេញាតិញោមណាអញ្ចឹងបល័យរស់ស៊ីមានអញ្ចឹងណាញោមណាអូអកសៈអញ្ចឹងតំណមរបស់អូគឺកុំខ្ជិលត្រូវតែឧស្សាហ៍បានរស់ស៊ីមានមែនទេញោមតំណមរបស់អគឺត្រូវចេះថែរក្សាណាកុំខ្ជិះខ្ជាយតំណមរបស់សៈគឺត្រូវមានកលអកគឺតំណមរបស់កគឺត្រូវមានកល្យាណមិត្តក៏មានបាបប្រមិត្តឯតំណមរបស់សៈគឺកុំកេងកាងពេកហើយត្រូវមានការចិញ្ចឹមជីវិតដោយស្មារតីហ្នឹងបល័យនេះបកកែអើធ្វើអញ្ចឹងបកកែតែកុំគ្រាន់តែសោតធ្វើផងខ្ញុំហ្នឹងតែគ្រាន់តែបសោតអត់ទេអត់បកកែទេយល់ទេយល់បល័យហ្នឹងឯងបល័យខ្លាំងហ្នឹងបល័យហ្នឹងហើយញោមសូត្រទៅបកាយហើយសូត្រទៅតំទៅហ្នឹងធ្វើតាមហ្នឹងព្រះអ្នកប្រាប់បល័យរស់ស៊ីមានយល់ទេញ៉ែញោមអាយ៉ាខ្លាំងតិចយើងបាទណែនបាទហាមួយទៀតទី3គឺសេចក្តីសុខព្រោះបរិបូរគ្រប់យ៉ាងហ្នឹងហើយជីវិតស្រះបំប្រងជីវិតល្អប្រសើរគឺជីវិតដែលបរិបូរគ្រប់យ៉ាងគ្មានចិត្តក្តៅក្រហាយធ្វើចិត្តរីករាយសំដីពីរោះសង្គ្រោះញាតណាអាហ្នឹងដែរថាបរិបូរគ្រប់យ៉ាងតើអញ្ចឹងមិនកេងកាងមិនលយឆាយมันពើងត្រង់សម្ដីពិរោះពិសានិយាយផ្អែមល្ហែមឃើញណាក៏ជាអ្នកដែលគ្មានចិត្តក្តៅក្រហាយហ្នឹងបរិបូរគ្រប់យ៉ាងហើយណាញោមណាណាញ៉ាញោមខ្លីខ្លីមេឃ្លៀងទី5សុខទាំងកាយសบายទាំងចិត្តសុខទាំងកាយសบายទាំងចិត្តនឹងធ្វើជីវិតរីករាយស្រស់បំព្រងសុខទាំងកាយសบายទាំងចិត្តក្នុងនោះមានអីសុខទាំងកាយសบายទាំងចិត្តគឺត្រូវស្រឡាញ់គ្នាកុំស្អប់គ្នាទៅណាមកណាក៏ត្រូវដែរចេះរាប់អានចេះអនុគ្រោះគ្នាអាហ្នឹងសុខទាំងកាយមែនទេញ៉ែនោះសុខកាយទៅណាមកណាអត់មានសត្រូវទេណាខ្ញុំស្រឡាញ់គ្នាបើទៀតត្រូវសង្គ្រោះគ្នាជួយគ្នាមានណាណាមានដែលអត់ខ្វះទេសំបីសទ្ធិកុំខ្វះម្បែងអញ្ចឹងត្រូវចេះជួយសង្គ្រោះគ្នាតើអមួយទៀតគឺមិនច្នៃគ្នាមិនត្រូវចេះច្នៃគ្នាគេមានគេបានជាបុណ្យរបស់គេគេជួបមនុស្សល្អជាអំពើល្អដែលគេធ្វើយើងមានរឿងអីត្រូវច្រណែនគេណ៎ញោមណ៎ណាមិនត្រូវច្រណែនគេមិនត្រូវ
ពេលខ្លះគេមានសុភមង្គលយើងច្នែនគេលួចច្នែនគេយើងព្យាយាមធ្វើតែពេលខ្លះកុំច្នែនគេដល់អញធ្វើឲ្យគេក្រោកក្រហាយវិញកុំឲ្យស្រឡាញ់គ្នាអាហ្នឹងវាអត់ត្រូវព្រោះការស្រឡាញ់គ្នារបស់គេគឺជាអំពើល្អដែលគេបានសាងមកហើយមែនទេញោមតាអើគេមានកូនល្អពេលខ្លះគេបន់គេវាមានប៉ះកូនអត់ប៉ះយើងកូនអក្រក់អាហ្នឹងចឹងហ៎អញ្ចឹងកុំច្នែនគេព្រោះអីព្រោះពេលខ្លះអំពើល្អដែលគេឲ្យផលមកគឺគេសាងពីអតីតមកហើយហើយយើងត្រូវសាងត្រូវខំសាងអំពើល្អដែលយើងមិនទាន់មានក្រៃលោយើងជួបអំពើល្អមនុស្សល្អដូចតែគេនឹងដែរអាហ្នឹងអញ្ចឹងមួយទៀតមិនបៀតបៀនគ្នាតើមិនបៀតបៀនគ្នាកុំគុំគួនគ្នាកុំខឹងសម្បាគ្នាកុំច្រណែនឈ្នានីសកុំនិយាយពីគ្នាមិនល្អកុំចាក់ចុចកុំរົບគួនអញ្ចឹងសរុបមកវិញជីវិតដែលស្រស់បំព្រងជីវិតដែលរីកចម្រើនជីវិតដែលល្អគឺប្រកបដោយសេចក្តីសុខ5យ៉ាងនេះណាញោមណាទី1សុខព្រោះបានធ្វើល្អទី2សុខព្រោះមានទ្រព្យទី3សុខព្រោះចេះរស់នៅជាសុខសុខព្រោះចេះរស់នៅជាសុខទី5សុខព្រោះជាអ្នកដែលមានទី4ជាអ្នករស់នៅដោយជាអ្នកបរិបូរគ្រប់យ៉ាងហើយទី5គឺសេចក្តីសុខដែលសុខទាំងកាយហើយសុបាយទាំងចិត្តផងដែរណាញាតិញោមណាចឹងទាំងឡាយ5យ៉ាងនេះហើយគេហៅថាជីវិតដែលស្រស់បំព្រងសេចក្តីសុខល្អហើយមិនបាច់ហោបល័យមុនអាគមអោមអាមស្នេហាស្នេហឺតណាមកបន្ទុតនេះទេធ្វើតែខ្លួនយើងតែប៉ុណ្្នឹងទៅសុខហើយទៅបល័យហើយណាញោមណាណាញោមណាហ្នឹងហើយអត់មានអត់មានមកតែណាមមកបជាយើងមកសោតដាក់យើងខ្លាំងយើងធ្វើខ្លួនយើងទេមែនទេញ៉ែនោណាអាហ្នឹងជាងយើងរៀនតាមព្រះតែយើងធ្វើតាមព្រះទៅបានផ្ដល់នៅសេចក្តីសុខយ៉ាងដូចម្ដេចបើយើងមិនធ្វើតាមព្រះយើងតែធ្វើតាមព្រីក៏វាមិនកើមិនធ្វើតាមព្រះយើងធ្វើតាមព្រំក៏មិនកើមិនធ្វើតាមព្រះយើងធ្វើតាមប្រែតក៏មិនកើមែនទេញ៉ែនោណាអានឹងចឹងតាល់តែរៀនតាមព្រះធ្វើតាមព្រះជីវិតនឹងស្រស់បំព្រងរីករាយដោយបការៈទាំងឡាយ5យ៉ាងដូចស្មារតីរៀបរាប់មកនេះឯងសូមអនុមោទនាណឹងតែប៉ុណ្ណឹងចប់ហើយមានអីទេបានយ៉ាងហ្នឹងញោមបាទណ៎ហើយចឹងបឋមទេសនាប្រមាណប៉ុណ្ណឹងចោះណាញោមណាលោកខុសស្គងអីយ៉ាងណាសុំពុទ្ធបរិស័ទអធិស្ឋានអភ័យទោសប្រគេនជូនពរប្រគុណម្ចាស់ពុទ្ធបរិស័ទញោមញាតទាំងអស់បានសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាជូនពរញោមភពកណើតនិងផងបានសុខចម្រើនគ្រប់